ពោចម្ដងពោខ្ញុំខ្ញុំជួយខមមិនប្រាប់ទេខ្ញុំតើលើកអត់ហើយលោមលើកអីបើមិនលើកទៅចេះតែនិយាយអំពីថ្ងៃមុនហ្នឹងអាត្មាបានយករូបភាពដែលគេដាក់រូបលោកឆាន់បាយច្រើនចង្ហាន់នោះវាច្រើនហូហៀព័ទ្ធលោកជុំវិញណាហើយនឹងរូបហើយនឹងរូបពួកក្មេងកំព្រាទុរគតនឹងអត់មានបាយស្អីហើយគេយកមកដាក់ថាបើយើងគិតដល់ប្រែតយើងត្រូវគិតដល់មនុស្សអ្នកនៅរស់សិនអញ្ចឹងណាហើយនៅក្នុងពេលនោះអាត្មាក៏បាននិយាយពីរឿងប្រែតនោះដែរមានញោមគាត់ខមមិនគាត់ខមមិនសាក់សួរសំដែងយោបល់នៅក្នុងការផុសរបស់អាត្មាហ្នឹងអាត្មានៅឃើញរឿងហ្នឹងគិតនឹងគាត់ទុកក្នុងចិត្តថានឹងយកមកនិយាយម្ដងហើយញោមបានយល់អ្វីទៅដែលថាប្រែតមានញោមខ្លះគាត់មកសួរអាត្មាទៀតគាត់ថាដូចកូនលបឃើញប្រែតអីលបឃើញណាស់ញោមអត់មានទេរឿងប្រែតមានត្រូវបានឃើញណាស់អត់ទេអាត្មាមិនដែរឃើញទេប៉ុន្តែប្រែតញោមដឹងមាន4ប្រភេទប្រែតនៅក្នុងពេលអាត្មានិយាយរឿងប្រែត4ពួកញោមបានយល់ប្រែតពួកទី1ហ្នឹងគឺញេះទៅតាមមេរៀនបបផ្សាមពុទ្ធអាចនឹងថាមេរៀនបបផ្សាមពុទ្ធតាមអវ័យដែលបបផ្សាមពុទ្ធធ្លាប់និយាយព្រះអរហន្តទាំងឡាយលោកធ្លាប់និយាយទុកមកលោកធ្លាប់ពោលដល់ពួកមនុស្សដែលកើតមកជាមនុស្សកំណើតជាញោមដូចអាត្មានេះកំណើតជាមនុស្សប៉ុន្តែដោយអំណាចនៃបុណ្យនឹងវាតែពេកកើតក្នុងតកោអ្នកក្រលះហេងលះហាមអត់មានខោអាវស្លៀកពាក់វាមិនមែនអាក្រាតកាយខ្ញុំនិយាយថាវាវេទនាខ្ញុំតែឃើញមនុស្សដែលបានអាវអត់ខោបានខោអាវដើរដេកតាមចាំថ្នល់ទៅរើសបាយស៊ីខ្វះអីនៅក្រុងភ្នំពេញអ្នកដែលរើសបាយរើសកំតិចអាហារស៊ីតាមខ្នល់ដេកតាមកលៀតអញ្ចាំងដេកតាមរបងផ្ទះគេនោះរងខ្ចោរងភ្លៀងអត់មានទីពឹងអត់មានវេបានោះប្រភេទមនុស្សដែលរស់នៅអញ្ចឹងណាលោកហៅថាប្រែតនឹងប្រែតទី1ខ្ញុំធ្លាប់ឃើញហ៎អាប្រែតភេទហ្នឹងអាត្មាធ្លាប់ឃើញដល់ពេលញោមគាត់សួរអាត្មាថាដូចកូនធ្លាប់ឃើញប្រែតអាត្មាថាធ្លាប់តាញោមតាមដែលអាត្មាដឹងមកប្រភេទពួកអញ្ចឹងគេហៅថាប្រែតតែដែលបានហៅថាប្រែតខ្ញុំគេចង់ប្រៀបធៀបជាមួយសត្វមួយប្រភេទដែលហៅថាប្រែតមែនសត្វនោះវារស់នៅដោយអំណាចកម្មវាក្រោតក្រៀតខ្លាំងពេកប្រភេទពួកប្រែតហ្នឹងប៉ុន្តែទាំងញោមទាំងអាត្មាហ្នឹងមិនបានឃើញទេពូប្រភេទសត្វពួកហ្នឹងវារស់នៅក្នុងភពមួយផ្សេងពូភពវាមាន3ត្រៃភពណាវាមិនមានលទ្ធិកំណត់របស់មនុស្សទេតាមពិតទៅសត្វលើលោកមានច្រើនអានេះវាលៀបដូចត្រីក្នុងទឹកវាមិនអាចប្រទះឃើញពួកមរឹកគីមរឹកគីក្នុងព្រៃទេហើយពួកត្រីក៏មិនអាចប្រស័យតាក់ទងជាមួយពួកបាក់សាបាក់ស្រីដែរវាមានស្ថានទីខុសគ្នាអញ្ចឹងប្រភេទមនុស្សពួកយើងនេះខ្ញុំដែលរស់នៅវេទនារោគអីស៊ីមិនបានដាច់បាយដាច់ទឹកហ្នឹងអាក្រលហេងលហាមលំបាកតោកយ៉ាហ្នឹងលោករាប់ប្រភេទពួកមនុស្សអញ្ចឹងថាមនុស្សប្រែតសំដៅយកទុក្ខវេទនារបស់មនុស្សពួកអញ្ចឹងថាមនុស្សប្រែតខ្ញុំឡប់ឃើញហើយណាអញ្ចឹងអានឹងទី1ណានេះដល់រដូវបានភ្ជុំខ្ញុំត្រូវគិតប្រែតពួកហ្នឹងប្រែតទី1ដែលអាត្មានិយាយនោះខ្វះទេនៅស្រុកស្រែមិនសូវឃើញទេប៉ុននៅក្នុងភ្នំពេញដបោនោះឲ្យខ្ញុំប្រែតនោះដាក់បាយទៅស៊ីបាយមកដាក់ចេកស៊ីចេកដាក់នំស៊ីនំបណ្ដោយឲ្យបានដល់ដៃបណ្ដោយឈរមើលប្រែតហ្នឹងស៊ីហ្មងនឹងប្រែតភេទពួកហ្នឹងដែលដល់រដូវបានភ្ជុំគួរតែគិតគូនេះអាត្មាមិនមែននិយាយថាបន់ភ្ជុំតែម្យ៉ាងប៉ុន្តែឲ្យយើងនិយាយទៅថារដូវបន់ភ្ជុំគឺគេគិតប្រាប់ប្រែតអញ្ចឹងស្រុកយើងខ្វះអីប្រែតឃើញកោកក្តីប្រែតដែលអាត្មានិយាយពួកទី1មិញມັນខ្វះហើយណានៅតាមភ្នំពេញញោមមានសមត្ថភាពជាងគាត់មានបាយមានទឹកជូនគាត់ខ្លះទៅយើងរស់នៅជាមនុស្សដូចគ្នាញោមដើរកន្លងមិនបានមានអ្នកណាចង់ក្រោះមានអ្នកណាចង់លហាមទេមានអ្នកខ្លះគាត់បន្ទោសអ្នកសុំទានថាអ្នកសុំទានខ្លះនោះវាមិនគួរឲ្យបាយឲ្យទឹកសោះហេតុតែមិនគាត់និយាយអញ្ចឹងគាត់សំដៅយកពួកដែលវាមានដៃមានជើងដែរមានកម្លាំងដែរការងារមានឱកាសមានមិនគុំមិនធ្វើដើរទៅសុំទានគេមនុស្សរស់នៅអត់ពឹងខ្លួនឯងអញ្ចឹងវាមិនសមគួរជួយទេប្រសិនបើអ្នកឯងនឹងជាមនុស្សជារីអត់មានទីពឹងទៅវាមិនអាចធ្វើអីកើតដាច់ដៃដាច់ជើងពីការទៅវាទៅណាមិនរួចកូនក្មេងទៅវានៅតូចពេកកើតជំងឺឈឺថ្កាត់ទៅទៅសុំទានគេឲ្យវាសមបន្តិចយើងគិតថាវាគួរតែឲ្យដែរគួរដល់ករណីដែរប៉ុន្តែខ្លះទៅជើងមិនកបត់ផងធ្វើកបត់ដែរនេះខ្ញុំឡប់ឃើញថាជើងមិនកបត់ធ្វើកបត់អាជើងមិនអង្គត់ធ្វើអង្គត់អាភ្នែកមិនងឹតសោះធ្វើភ្នែកងឹតហើយដើរតួជាប្រែតណា
អឯងមែនប្រែទៅដើរតួជាប្រែអ្នកចង់ចង់តែគេបន្ទោសអ្នកសុំទានប្រភេទអញ្ចឹងគួរសង្គ្រោះទេគួរឲ្យតែងាប់យកគេក្តៅពេកនោះគេបាក់រស់ទ្រពគេក៏ថាអញ្ចឹងទៅប៉ុន្តែគ្មាននរណាចង់លះហាមទេខ្ញុំមនុស្សគ្មាននរណាចង់លះហាមទេអ្នកណាប្រុសហេតុត្រឹមតែពោះឲ្យចង់លះហាមវិសិទ្ធតែមានហេតុឲ្យមកវិប្រទេសយើងអញ្ចឹងទេអ្នកប្រឡំធ្វើអ្នកសុំទានក្តីអ្នកសុំទានប៉ិតក្តីគ្មានណាចង់ទេបើញោមមានបាយមានទឹកស៊ីគ្រប់គ្រាន់ញោមមិនទៅសុំទានទេវាថោកទៀតណាមនុស្សដំបងទៅកើកឹតបាយសិនកាលណាបាយទឹកមានហើយត្រូវគិតទេតយុសមុខមាត់ប៉ុន្តែកាលណាបើបាយចូលក្ពះអត់មានទេអាមុខមាត់គេតយុសក៏បាត់ចោលហើយវាស៊ីមខារបស់នោះសំខាន់អាណាស៊ីបានសិនពេលណាមានរបស់ស៊ីបានហើយវាត្រូវគិតមុខមាត់សិនអាពួកស៊ីមកើតអាពួកនោះឆ្អែតដែរណាស៊ីមកើតមិនឆ្អែតដែររឿងមុខមាត់រឿងកេរឈ្មោះរឿងកិត្តិយសរឿងគេសរសើររឿងរូបរឿងសម្បល់រឿងវណ្ណៈរឿងភាពល្បីល្បាញនោះវាស៊ីមកើតមែនប៉ុន្តែវាក៏ធ្វើឲ្យមនុស្សឆ្អែតដែរប៉ុណ្ណឹងជាចំណៃទី2ទេតើតើមានបាយចូលក្ពះសិនដល់ពេលណាមនុស្សអត់មានបាយចូលក្ពះទេវាបោះចោលអាហ្នឹងហើយអញ្ចឹងបើនិយាយខ្លីទៅគ្មានណាចង់សុំទានទេមកវិស្រុកយើងអញ្ចឹងញោមមើលពួកសាររដ្ឋអាមេរិកមើលអ្នកសុំទានគេមានម៉ាត់អ្នកពួកប្រទេសគេមានមានណាគេចង់សុំទានស្រុកគេស៊ីវាឡៃអញ្ចឹងដល់ពេលស្រុកយើងវាលាហាមអញ្ចឹងអ្នកសុំទានវាច្រើនហើយប្រភេទមនុស្សពួកយើងគេហៅថាប្រែទី1មនុស្សសប្រែតនេះរដូវបានជុំទៅគិតពួកអញ្ចឹងញោមដើរទៅតាមខ្នងខ្ញុំឃើញប្រែតដែរបើគេសួរមកពីណាមិញថាខ្ញុំឲ្យចំណៃដល់ប្រែតមិញដើរមកជួបតាមផ្លូវហ្នឹងហ្នឹងគេហៅថាមនុស្សសប្រែតមកពួកទៅនេះអាត្មាធ្លាប់ឃើញណាបើសួរអាត្មាថាដីគុណធ្លាប់ឃើញប្រែតដែរថាធ្លាប់ហ្នឹងឲ្យប្រែតនោះញ៉ឹងមកអាត្មាឆ្លើយមិញគាត់ថាធ្លាប់ឃើញដែរប្រែតគាត់ឆ្ងល់ស្មានថាយើងទៅឃើញប្រែតឯណានៅរោងភ្នំរឿងថ្មឯណាយកដេញឆែកហ្នឹងហានមិនសັບធៀបនេះកាយវាមកឆ្លោះគ្នាដល់ពេលប្រភេទប្រែទី2ខ្ញុំគេហៅថាមនុស្សសប្រែតដូចគ្នាភាសាពុទ្ធបែងចែកបុគ្គលចេញជា5វាមានមនុស្សសប្រែតមនុស្សដេរឆានខ្ញុំធ្លាប់លើហ្នឹងមនុស្សដេរឆានណៅមនុស្សសប្រែតតោមនុស្សសនិរិយកោមនុស្សនរកមនុស្សសមនុស្សសោមនុស្សសទេវោមនុស្សលើមនុស្សអាមនុស្សលើមនុស្សនោះគឺប្រពុតគេហៅថាមនុស្សសទេវោមនុស្សសទេវោនឹងគឺប្រពុតហ្នឹងហើយសម្ដៅយកតែព្រះទេបើតាមអ្វីដែលលោកអធិប្បាយមកណាមនុស្សសទេវោសម្រាប់យើងគ្មានទេយើងត្រឹមតែមនុស្សសមនុស្សសោនេះអស់ហើយមនុស្សសមនុស្សសោគ្មានមនុស្សសទេវោទេនឹងតាមអ្វីដែលលោកសម្ដៅមកណាសម្រាប់យើងយកមកបន្ថែមខ្លួនយើងថាខ្ញុំមនុស្សសទេវោនឹងយើងអួតតែមនុស្សសទេវោគឺសម្ដៅប្រពុតតែមួយគត់យូរយូរមានមួយគត់ក្រៅពីនោះគេហៅថាមនុស្សសមនុស្សសោលំដាប់មនុស្សល្អគេហៅមនុស្សសមនុស្សសោចំជាមនុស្សមែនគេថាមនុស្សស័ង្កប្រែថានេះមានចិត្តខ្ពស់ចិត្តប្រសើរភាសាបាលីម្នាក់នឹងឧស្សៈនោះណាម្នាក់នឹងប្រែតែចិត្តឧស្សៈនឹងប្រែថាវាប្រសើរឡើងជាស័ព្ទមួយដែលមានចិត្តខ្ពស់ខ្ពស់សម្ដៅយកមានគុណធម៌គេថាមនុស្សស័ង្កមនុស្សសោទោះជាញោមមានគុណធម៌ច្រើនក៏ដោយញោមរាប់ត្រឹមតែមនុស្សស័ង្កមនុស្សសោនោះឯមនុស្សសទេវោនោះគឺប្រសាមពុតដោយឡែកយូរយូរមានមួយក្នុងមនុស្សយើងសពខែគ្មានមនុស្សស័ង្កគ្មានមនុស្សសទេវោទេយើងកុំត្អូញថាខ្ញុំមនុស្សសទេវោមានទេមនុស្សសទេវោគ្មានទេមានតែប្រសាមពុតមួយគត់គេហៅថាមនុស្សសទេវោមនុស្សដែលលើសគេទាំងអស់ចំណែកមនុស្សប្រភេទពួកមនុស្សល្អនោះគេហៅថាមនុស្សសមនុស្សសោក្រៅពីនោះមនុស្ស3គ្រឿងទៀតហ្នឹងគឺពួកយ៉ាប់មនុស្សសពេតោមនុស្សសនិយកោមនុស្សសទេរឆាណោណាឥឡូវអាត្មាមិននិយាយរឿង5ហ្នឹងទេអាត្មាចង់លើកមួយនិយាយពីមនុស្សសពេតោគេហៅមនុស្សប្រែតនេះអាមនុស្សសពេតោក្នុងទីនេះខ្ញុំគឺសំដៅយកមនុស្សហ្នឹងមកសម្ដៅយករាងកាយដូចញោមនឹងកើតមកមានកំណើតមានដៃមានជើងដូចតែយើងអញ្ចឹងប៉ុន្តែកម្រិតចិត្តនឹងវាអាក្រក់ពេកធ្វើទង្វើបាបកម្មអាទង្វើបាបកម្មអាធម៌អាក្រក់បបុគ្គលហ្នឹងនាំឲ្យបុគ្គលនោះមានឈ្មោះថាប្រែតព្រោះប្រែតវាជាសត្វថោកទាបអញ្ចឹងអ្នកឯងសបីមានដៃមានជើងដូចតែគេក៏ដោយប៉ុន្តែចិត្តរបស់អ្នកថោកទាបអ្នកឯងក៏គួរដល់ការហៅថាប្រែតដែរអញ្ចឹងគេហៅថាប្រែតមកគេហៅថាមនុស្សសពេតប្រពុតហៅមនុស្សអញ្ចឹងថាមនុស្សសប្រែតឡើយដៃជើងនៅទាំងមូលហ្នឹងណាកំណើតដូចតែញោមដូចតែថ្មហ្នឹងជួនកាពះជីវោសោះគេហៅថាមនុស្សសប្រែតបានដែរព្រោះហេតុអីព្រោះថាកម្រិតចិត្តវាអាក្រក់យ៉ាងអាចិតអាក្រក់របស់អ្នកឯងហ្នឹងសមឲ្យគេហៅថាប្រែតបានហើយហ្នឹងគេហៅមនុស្សសពេតអាហ្នឹងមានអត់ញោមមាននៅលើផែនដីហ្នឹងមានកោកដីសពថ្ងៃហ្នឹងពេញស្រុកពេញទេមនុស្សសប្រែតហ្នឹងម្យ៉ាងទៀតហេតុអីបានជាគេហៅបុគ្គលនឹងថាមនុស្សសប្រែតទីមួយដែលថ្មបាននិយាយថាមកអំពីកម្រិតចិត្តរបស់បុគ្គលនឹងវាអាក្រក់ពេកអាចិតនឹងវាអាក្រក់
សំគួរដល់ការហៅថាប្រែតហើយព្រោះប្រែតជាសត្វថោកទាបគេចង់ប្រៀបធៀបអញ្ចឹងឯម្យ៉ាងវិញទៀតដែលហៅថាមនុស្សប្រែតព្រោះថាទាំងធ្វើកម្មរបស់អ្នកដែលកើតចេញពីចិត្តអាក្រក់ហ្នឹងវានាំឲ្យអ្នកឯងកើតជាប្រែតមែនទី1ទាំងធ្វើអាក្រក់របស់អ្នកហ្នឹងវាសំគួរហៅថាប្រែតព្រោះប្រែតជាសត្វថោកទាបអាចិតអាក្រក់របស់អ្នកក៏ថោកទាបដែរអញ្ចឹងស្មើគ្នាហើយបើរាងកាយខុសគ្នាមែនប៉ុន្តែចិត្តដូចតែគ្នាហ្នឹងចិត្តរបស់អ្នកថោកទាបដូចតែប្រែតហ្នឹងអញ្ចឹងហៅថាមនុស្សប្រែតទៅមួយទៀតពេលណាដែលអ្នកមានចិត្តអាក្រក់អញ្ចឹងកាយកម្មរបស់អ្នកវិច័យកម្មរបស់អ្នកក៏ជាទង្វើបាបដែរដល់ពេលអញ្ចឹងអាទង្វើបាបហ្នឹងអាតួបនបាបអាតួសង្ខារហ្នឹងវានាំឲ្យអ្នកឯងកើតប្រែតអញ្ចឹងបើអ្នកឯងមិនទាន់ដាច់ខ្យល់ក៏ដូចក៏ហៅប្រែតទុកមុនទៅមានបាក់អីរាងកាយវាមិនទាន់បែកទៅប៉ុន្តែទៀងតែចង់និយាយខ្ញុំបាបដែលអ្នកឯងបានធ្វើហ្នឹងទៀងតែអស់កកអ្នកឲ្យទៅកើតជាប្រែតដល់ពេលអញ្ចឹងហៅថាប្រែតបើទៅហៅទុកមុនមិនដល់មនុស្សប្រែតមនុស្សប្រែតព្រោះហេតុបានចឹងខ្លួនឯងនឹងធ្វើទង្វើបាបនឹងគង់ទៅទេមិនយូរទេពីររឿងពីរយ៉ាងនឹងខ្ញុំបានទីគេហៅមនុស្សប្រភេទនឹងថាមនុស្សសប្រែតនឹងពីរណាពីរពួកនឹងមានលើផែនដីនឹងអត់ខ្ញុំមានខ្ញុំបើគេសួរថាអ្នកឯងធ្លាប់ឃើញប្រែតថាធ្លាប់តើធ្វើអីប្រែតគោក្ដីជួបតែញឹកនឹងប្រែតទី2ចំណែកពាក្យថាប្រែតមួយម៉ាត់ទៀតអាត្មាចង់បញ្យល់ជាភាសាខ្មែរផងភាសាបាលីផងដើមកំណើតរបស់វាអាពាក្យថាប្រែតមួយម៉ាត់ទៀតខ្ញុំដឹងហើយយើងទៅសេបចងរោយើងអាងប្រដាក់ស្រអេនឹងតយើងអានប្រែតភាសាខ្មែរឲ្យតស្អេដែលខ្ចីពីបាលីមកហៅថាស្អែហើយដូចសាមណេរអញ្ចឹងសអាសាមោសាមណដាក់ស្រអេនឹងរោអានណែវិញសាមណេរបើគេអានត្រូវអានថាសាមណែដល់ពេលប្រែតក៏ដូចគ្នាដែរបចងរោដាក់ស្រអេបើអានឲ្យត្រូវអានប្រែតនោះទៅវិញມັນអានប្រែតទេណាខេតក៏ដូចគ្នាដែរខ្ចីពីបាលីមកខអេខេនឹងតជើងតដល់ពេលដាក់ស្រអេទៅជាខេតទៅវិញហើយដែរបានយើងហានខេតទៅມັນហានតែប្រែតទៅມັນហានសាមណេទៅគេអានសាមណែគេអានប្រែតគេអានខេតអាប្រភេទសัพท์នឹងវាខ្ចីពីបាលីហើយដែរបានអាត្មាត្រូវនិយាយរឿងនោះទៅវិញវាតកតងអីរឿងបាលីនោះអាពាក្យថាប្រែតនឹងគេសរសេរបែបសំស្ក្រឹតបើសិនជាបើជាបាលីណាបាលីភាសារបស់ព្រះគេហៅថាបេតៈឥឡូវអាត្មានិយាយរឿងនឹងទៅអាបេតៈនឹងញោមយល់ដឹងខ្លះទៅវាយើងដឹងកំណើតសัพท์ទៅស្នុកយើងពីនិឆ័យទីក្ដីអាបេតៈនឹងអាត្មានិយាយទៅចោះថាម៉ោង2ពាក្យថាបៈគេហៅថាភាសាវេយ្យាករណ៍គេនឹងបៈនឹងគឺឧបសគ្គរបស់វាម៉ែយើងគឺមានឧបសគ្គនេះបៈហើយនឹងអ៊ីហើយនឹងតៈអ៊ីនឹងប្រែទៅដល់ពេលបៈនឹងប្រែថាសាប0ដល់ពេលតៈនឹងប្រែទៅហើយដល់ពេលបូកចូលគ្នាបៈអ៊ីនឹងតៈទៅទៅជាបេតៈបេតៈទៅសេទៅជាប្រែតៈទៅជាប្រែតអាពាក្យថាបេតៈនឹងខ្ញុំបើប្រែទៅគេប្រែថាម៉េចចាំយើងនិយាយនៅយើងប្រែសិនទៅប្រែថាលះចោលនៅលោកនេះគឺសំដៅយកបុគ្គលណាក៏ដោយទាំងយោមទាំងអាត្មានេះពេលណាដែលដាច់ខ្យល់បាត់ទៅណាគេហៅថាប្រែតប្រសាពុទ្ធសំដៅយកអញ្ចឹងអញ្ចឹងបានជាមានពេលមានក្នុងប្រសូតមួយព្រះអង្គនិយាយថាម៉េចបុគ្គលណាគឺមនុស្សសពថ្ងៃនេះកាលរលឹកឃើញនៅឧបការៈគុណរបស់ជនដតីដែលបានធ្វើដល់ខ្លួនក្នុងការមុនឋានានេះបានធ្វើគុណនេះដល់អញណានោះបានធ្វើគុណនេះដល់អញគុណនោះដល់អញជនទាំងឡាយនោះជាញាតិមិត្តជាអាមាត្យរបស់អញដូច្នេះប្រសាពុទ្ធថាដូច្នេះគប្បីធ្វើតេកេណាទៀនដើម្បីប្រែតទាំងឡាយខ្ញុំដែលលើពាក្យហ្នឹងអត់ខ្ញុំប្រសាពុទ្ធត្រាស់អញ្ចឹងខ្ញុំដែលលើដែរខ្ញុំដែលលើលោកសោតដែរលោកសោតតបល័យអតិសិមេអាការសិមេខ្ញុំណាស់ឆ្លប់បុសោតនោះប្រសាពុទ្ធធ្លាប់និយាយអញ្ចឹងហើយលោកយកមកសោតតាមអតិសិមេអាការសិមេខ្ញុំដឹងរឿងទេញាតិមិត្តតាសខាចមេបេតាណាំងអីហ្នឹងតេកេណាំងតេជាពពេកតមនុស្សស្រាំងណាឥឡូវអាត្មានិយាយទៅចោះគេថាម៉េចដែលលោកចំណាំសោតនោះចង់និយាយថាអ្នកឯងរាល់គ្នាណាកាលបើរលឹកឃើញនៅអនុសាវរីយ៍ឧបការៈគុណគឺគេគឺសេចក្តីល្អដែលគេបានធ្វើដល់យើងពីមុននោះថានៅនេះធ្លាប់ធ្វើដល់អញអានោះធ្លាប់ធ្វើដល់អញឥឡូវហ្នឹងគេបែកធ្លាយខណ្ឌហើយគេបេតៈរួចទៅហើយគេលះចោលនៅលោកនេះរួចហើយដែលអាត្មានិយាយថាបេតៈប្រែទៅប្រែនោះណាគេក្បត់ចោលនៅខណ្ឌ5នេះបាត់ហើយអញ្ចឹងគប្បីធ្វើនៅតក្កិណាទៀនគឺសំដៅយកការចៃរំលែកនៅទ្របហ្នឹងដល់ជនដតីកើតជាសេចក្តីល្អក្នុងចិត្តហើយយកសេចក្តីល្អហ្នឹងទៅប្រកាសប្រាប់គេផងទៅបង្រៀនដល់ជនដតីដែលហៅថាបេតៈនោះផងឲ្យគេបានដឹងថាខ្ញុំបានធ្វើសេចក្តីល្អឥឡូវបងឯងពេញចិត្តទេទៅធ្វើបែបហ្នឹងប្រសើរទេចូលដឹងចូលលើផងហើយបើបេតៈនោះណា
បានដឹងថាបងអូនឯងធ្វើយេះត្រូវហើយអ្នកឯងជាញាតិរបស់ខ្ញុំធ្វើយើងប្រពៃហើយការចែករំលែកទ្រព្យដល់ជនដទៃជារឿងត្រឹមត្រូវហើយខ្ញុំពេញចិត្តណាស់រឿងចឹងនោះជាការចែករំលែកនឹងបងអញ្ចឹងអាពេលតទី3នេះដែលហៅថាប្រែតអាត្មាចង់និយាយថាអ្នកណាក៏ដោយខ្ញុំអ្នកណាក៏ដោយទាំងយមទាំងអាត្មានេះឲ្យតែបែកធ្លាខាន់5ទៅណាគេហៅថាប្រែតដែរប្រែតគឺអានោះបងញោមឲ្យទៅលើប្រែតនោះសំដៅឯណាទៅក្នុងរូបហេនោះអាគេគោមភ្លើងដាតឆេះដេកលើបលាឯណាឡើងរកាដែកសំគេធ្វើរឿងឲ្យមើលផងនោះឲ្យទៅលើតប្រែតអង្គិតដល់កលៀបហេហើយយកបាយទៅបោះឲ្យចាំផៅក្រោយនិយាយរឿងបោះបាយបិណ្ឌបន្តិចអាត្មានិយាយរឿងប្រែតនោះគឺចង់ប្រើរូបរឿងបោះបាយបិណ្ឌនោះណាហើយញោមពិចារណាមើលផងខ្ញុំឲ្យថាអាត្មាចិត្តថាមានរឿងញោមគិតថាកន្លែងណាវាមិនត្រូវទេអាចចរចាបានមកតរៃដេញដោលវាអីក៏បានអឺអាត្មានិយាយបន្តទៀតថាសត្វបកលណាក៏ដោយឲ្យតែបែកធ្លីខណ្ឌទៅការលះចោលនៅខណ្ឌ5នេះរូបវេទនាសញ្ញាសង្ខារវិញ្ញាណពេលដែលបែកទៅគេហៅថាបេតៈប្រែថាអ្នកលះចោលនៅលោកនេះអានោះឲ្យគេហៅថាប្រែតនៅក្នុងរឿងហ្នឹងប្រសាមពុទ្ធនិយាយពីរឿងការអទិសបុណ្យហ្នឹងព្រះអង្គនិយាយមែនតើអទិសបុណ្យហ្នឹងអទិសឲ្យណាពីថាអទិសបុណ្យអាត្មាប្រែសិនប្រែថាពេលដែលអ្នកបានធ្វើសេចក្តីល្អហើយណាយកដំណឹងយកសេចក្តីល្អរបស់អ្នកហ្នឹងដើរប្រាប់គេឧទិសៈឧទិសហ្នឹងគឺលើកប្រកាសប្រាប់គេខ្ញុំស្ដាប់យល់ទេពោលថាខ្ញុំធ្វើល្អអីមួយនៅភ្នំពេញដល់ពេលខ្ញុំត្រឡប់មកជន់បត់មកលេងផ្ទះបងប្អូនខ្ញុំទៅដល់ប្រាប់គាត់ថាខ្ញុំមិនបានធ្វើអីនៅនោះខ្ញុំបានចែករំលែកនៅទ្រព្យរបស់ខ្ញុំហ្នឹងដល់ជនក្រីក្រដល់មនុស្សកំសត់ទូរគតហើយខ្ញុំចែកហ្នឹងមិនមែនចង់បានអីទេណាគឺខ្ញុំចង់សង្គ្រោះណាគឺជាទង្វើល្អណាយកសេចក្តីល្អរបស់ខ្ញុំហ្នឹងឧទ្ទិសៈគឺប្រកាសប្រាប់កូនចៅរបស់ខ្ញុំចាត់ទុកថាជាការបង្រៀនដាស់តឿនកូនចៅហ្នឹងឲ្យវាស្គាល់ថាអ្វីល្អអ្វីអាក្រក់ឲ្យវាពេញចិត្តនឹងរឿងនឹងផងពេលណាដែលបុគ្គលពេញចិត្តទៅក្នុងរឿងសេចក្តីល្អរបស់គេខ្ញុំចិត្តរបស់យើងគេហៅថាចិត្តបុណ្យដែរកុំថាឡើយខ្ញុំធ្វើផ្ទាល់ខ្ញុំដើរទៅកពាត់ដៃឈរមើលគេហ្នឹងឃើញគេធ្វើល្អឲ្យខ្ញុំពេញចិត្តដែរអូល្អមែនត្រាំត្រូវមែនប្របីមែនអញ្ចឹងបានវាត្រូវគ្រាន់តែញោមពេញចិត្តអញ្ចឹងគេហៅថាចិត្តបន់ដែរអញ្ចឹងបានជាប្រសាមពុទ្ធបែងចែកបុញ្ញកិរិយាវត្ថុមាន10ញោមសាក់កត់មើលពុទ្ធនិយាយពីអីខ្លះទានសិលភាវនាអបច្ចយនៈវិជ្ជាវចៈបតិទានបតានមោទនាធម្មសវនៈធម្មទេសនាតធិជូកមៈនិយាយតែ2ឯងបតិទាននិងបតានមោទនាបតិទានមានន័យថាម៉េចមានន័យថាញោមធ្វើល្អហើយណាយកអាដំណឹងយកសេចក្តីល្អរបស់ញោមទៅប្រាប់គេមែនថាខ្ញុំធ្វើមិនបានបន់បន់របស់ខ្ញុំមាន100ឥឡូវខ្ញុំបញ្ជូនឲ្យបញ្ចូលសិលឲ្យណាបងឯអនុមោទនាផងទៅសាក់បានពាក់កដាលហ្នឹងមែនទេគឺខ្ញុំធ្វើសេចក្តីល្អទាំងប្រមាណខ្ញុំគ្រាន់តែយករឿងដំណឹងសេចក្តីល្អរបស់ញោមហ្នឹងណាចង់ឲ្យជនដទៃល្អផងគេថាបតិទានចិត្តរបស់ញោមអញធ្វើល្អខ្លួនអញចង់បដោះគេល្អផងញោមដែរលើពាក្យគេថាដែរធ្វើល្អផងបដោះសេចក្តីល្អផងអាយយើងនិយាយហ្នឹងភាសាសាមញ្ញយើងធ្វើល្អតែខ្លួនឯងកើតទេតោះដល់ជួយបដោះបដាសេចក្តីល្អជួយពង្រៀនគេផងពេលដែលញោមយកសេចក្តីល្អរបស់ញោមទៅប្រាប់គេគេហៅថាបេតៈនេះគេហៅថាបេតៈច្រឡំគេហៅថាបតិទានគឺការចែកនៅចំណែកបុណ្យប៉ណ្ណញោមស្ដាប់ពាក្យហ្នឹងយ៉ាត់ចូលច្រឡំណាតិចថាអាត្មាថាបុណ្យហ្នឹងថ្ងៃមុនលោកថាម៉េចចែកអូបុណ្យហ្នឹងនៅក្នុងចិត្តថាចែកកើតដែរវាមានវត្ថុវាមានដុំកពួនឯណាយកទៅចែកនោះចែកមិនអត់មែននិយាយយ៉ាងហ៎ចង់និយាយថាពេលដែលញោមធ្វើល្អហើយញោមយកសេចក្តីល្អទាំងប្រមាណហ្នឹងទៅប្រកាសប្រាប់គេដោយចិត្តចង់ឲ្យគេនឹងល្អដែរនេះពេលចិត្តយើងចង់ឲ្យគេល្អក៏ល្អដែរចិត្តបន់ទៀតដល់ពេលអាគេនោះដឹងថាយើងធ្វើល្អឲ្យពេញចិត្តយើងនោះក៏បន់ទៀតនឹងគាត់មើលគេហៅថាអនបតានមោទនាទាំងពីរខាងនោះណាបតិទាននិងបតានមោទនាត្រូវគ្នាទេអញ្ចឹងបើនិយាយពីរឿងការអទិសពាក្យថាអទិសនោះគឺលើកសេចក្តីល្អរបស់ខ្លួននឹងយកសេចក្តីល្អរបស់ខ្លួនប្រកាសប្រាប់គេប្រកាសប្រាប់ណាប្រាប់ដល់អ្នកណាដែលមានតិចសត្វណាដែលមិនមែនខ្មោចសត្វណាដែលមានជីវិតដើរលើផែនដីនេះពួកយើងនឹងពួកអាត្មាពួកញោមដែលនិយាយនេះថាបានគឺទិសបនដល់អ្នកនឹងថាប៉ុន្តែដល់ជ្រើនសប្ងៃគេទិសបនណាតែកណានិយាយពីរឿងទិសបននឹងមិនដឹងជីបនស្អីរបស់គាត់គាត់អុចធូបគាត់ពឹងអាចារ្យគាត់ពឹងបាលីហើយគាត់សោតបញ្ជូនខ្យល់ទៅនៅឋានតែតម្ដងទៅណាបននឹងវាទៅតាមជួយចាត់ចែងដល់ប្រែតឯណារបស់គាត់ទាំងទៅញោមរឿងបននឹងអាត្មាប្រាប់ហើយប្រាប់ទៀតហើយញោមពិចារណាចុះកុំឲ្យថាជឿញោមស្ដាប់ឲ្យចារណាចុះពេលណាដែលយើងធ្វើល្អតោះតែយើងយកសេចក្តីល្អទៅឲ្យគេដឹងដល់ពេលគេពិនិត្យទៅឃើញថាអេវាល្អមែនអញ្ចឹងមែនដល់ពេលយើងគេត្រេកអរផ្លូវចិត្តដែរនេះអាត្រង់គេត្រេកអរផ្លូវចិត្តនោះតើវាជាចិត្តបន់ទេ
ញោមដើរទៅឃើញគេធ្វើល្អឲ្យញោមត្រេកអរដែរនេះការចូលរួមក្នុងសង្គមឧទាហរណ៍ណាចង់ជួយប្រទេសជាតិឃើញអ្នកលះបង់ឲ្យឯងឃើញទៅធ្វើលះបង់របស់គេសាប់ពេញចិត្តមកញោមក៏កើតចិត្តបន់ដែរអាអ្នកលះបង់នឹងកើតចិត្តបន់អាអ្នកជួយគេកើតចិត្តបន់ឯងគ្រាន់តែពេញចិត្តគេសោះមិនបានធ្វើអីផងក៏កើតចិត្តបន់អញ្ចឹងគេហៅថាចែកបន់គឺចែកអញ្ចឹងអញ្ចឹងពេលនិយាយបើរឿងទៅបន់យើងនិយាយថាទៅបន់ទៅឲ្យនរណាថាទៅឲ្យអ្នករស់មិនទៅដល់អ្នកស្លាប់ទេអាខ្មោចដែលគេមិនទាន់យកទៅដុនវាទៅដឹងរឿងស្អីវាសាក់សពនោះណាដែលយើងចំណាំហៅថាខ្មោចវាមានតិចពីណាអត់ទេវាមានសោតប្រសាទឯណាឲ្យលើសំឡេងអត់ទេតើមានចិត្តឯណាត្រេកអរបើចិត្តរលត់បាត់ហើយនេះបន់វាកើតអត់ទេអត់ទេវាមិនចេះត្រេកអរទេដល់ពេលយើងដុតទៅឲ្យបែកធ្លាយទៅរសល់អីមិនឃើញផងនេះហើយយើងចេះអសោទៅបន់ទាំងឡាយនឹងចូលមានដល់ញាតតើស្អីមកអត្តមោទនាតើបុគ្គលណាតើសត្វណាមកអត្តមោទនាស្អីលោកបងអ្នកនោះវាអត់មានគឺពួកអ្នករស់ហ្នឹងអញ្ចឹងបើនិយាយថាទៅបន់ទៅឲ្យណាថាទៅឲ្យពួកអ្នករស់នេះហើយនេះក៏ហៅថាប្រែតពួកទី3អ្នកណាក៏ដល់ទាំងញោមទាំងអាត្មាណាឲ្យតែបែកធ្លាយខាន់ទៅពុទ្ធហៅថាប្រែតប្រសាមពុទ្ធនិយាយប្រែតចង់ថាប្រែតគឺអានោះអាត្មាមិនដែរនិយាយរឿងហ្នឹងទេនឹកឃើញថាញោមធ្លាប់ស្ដាប់ធម៌មកច្រើនហើយគង់តែយល់ហើយប៉ុន្តែពេលសាក់តែផុសរឿងប្រែតហ្នឹងមួយទៅក៏អត់យល់ផងនឹងប្រែតស្អីមកថាអូចាប់មែនទេញោមបាននឹកឃើញកូនឡាយនេះទៅតែនេះតែប៉ុន្តែអាត្មាតែនេះតែរហូតគ្រាន់តែជាឡាយថ្ងៃហ្នឹងតែនេះនឹកឃើញឡាយក៏ឡាយនេះទៅនឹកឃើញរឿងប្រែតរបស់ខ្លួនទៅទេនេះគេហៅថាប្រែតពួកទី3ញោមនិយាយយ៉ាងខ្លីមកវិញថាបុគ្គលណាក៏ដោយឲ្យតែលះខាន់ហ្នឹងទៅគេហៅថាពេតៈឬប្រេតៈហៅថាប្រែតនេះពេលដែលយើងធ្វើសេចក្តីល្អក៏បីយកប្រកាសប្រាប់អ្នកក្បែរខាងនិយាយទៅស្ដាប់អ្នកណាក្បែរផ្ទះយើងណាអ្នកណានៅជុំវិញដែលមានតិចដែលមានភ្នែកមើលរូបទៅហើយស្ដាប់សំឡេងទៅហើយហ្នឹងចិត្តហ្នឹងចេះត្រេកអរកើតចេះពេញចិត្តស្ដីល្អកើតនោះហើយទៅបនគឺទៅរកអ្នកនោះគេហៅថាប្រែតហ្នឹងពួកទី3ចំណែកពួកទី4ណាវាពិបាកក្នុងការបើកបង្ហាញដល់ញោមតិចអាត្មានិយាយទៅក៏និយាយត្រឹមពីរឿងហេតុផលឲ្យញោមបានគិតទេព្រោះវាមិនបានទៅជួបផ្ទាល់អានេះវាប្រហែលនឹងនិយាយពីរឿងភ្នំសនេរុលើកភ្នំសនេរុមកឲ្យញោមស្ដាប់នេះឬប្រហែលទៅនិយាយពីរឿងម៉េចដល់សនេរុឯងភ្នំហេមពៀននៅទីហ្នឹងតែទៅលើទៅគេថាថាភ្នំនោះវាយ៉ាងម៉េចមើលតាមកាពីមើលតាមសភើទៅធ្លាប់ជឿថាគេធ្លាប់ឃើញមកច្រើនណាជនជាតិឥណ្ឌាដែលនៅជើងភ្នំហេម៉ាឡៃនោះណាក៏ធ្លាប់ឃើញដែរភ្នំហេម៉ាពៀននោះដល់ពេលគេយករឿងនោះមកប្រាប់អាត្មាតតបទៅអាត្មាក៏ជឿជាក់ថាវាមានចឹងមែនដូចគ្នាព្រះសម្ពុទ្ធព្រះរហន្តលោកបានឃើញពួកសត្វអស់ហ្នឹងដោយអំណាចទឹកបច្ចៈខុហើយក៏បានយករឿងរ៉ាវហ្នឹងមកប្រាប់សត្វលោកឲ្យបានដឹងនៅក្នុងកាពីបត្រៃបេដកហ្នឹងពេលដែលព្រះអង្គត្រាស់ដឹងភ្លាមនិយាយមួយរឿងចុះសម្រាប់អ្នកប្រើទ្រឹស្ដីថាកុំជឿព្រោះកំពីណាអានឹងគិតមួយយ៉ាងទៀតថ្មកំពុងលើករឿងកំពីសិនចាំនិយាយហេតុផលនៅក្នុងវិន័យបេដកនោះខ្ញុំទៅមើលបានតកតើរឿងព្រះវិន័យព្រះអង្គប្រសាមពុទ្ធព្រះអង្គត្រាស់ដឹងឡើងព្រះអង្គនៅគុលពោទីព្រឹកត្រង់មាត់ស្ទឹងនៃរញ្ញជរៀនព្រះអង្គធ្លាប់ប្រើទៅបច្ចៈខុម្ដងប្រមាលមើលសត្វលោកនៅលើផែនដីនោះហើយព្រះអង្គបានឃើញពួកប្រែតនៅភ្នំកិច្ចកោតនោះជាអតិសមានកាយមិនអាចឃើញដោយភ្នែកធម្មតាបានប្រភេទសត្វល្អិតដែលអាត្មាធ្លាប់និយាយថាសត្វខ្លះនោះធំជាងដំរីទៀតដូចត្រីនឹងហាសមុទ្រត្រីបាឡែនត្រីប្រវាលមានអាប៉ុនដំរីប៉ុនគោប៉ុនសេះប៉ុនជ្រូកប៉ុនឆ្កែដេញចុះមកប៉ុនកដុលប៉ុនកលាតប៉ុនសង្អាប៉ុនសម៉ោចប៉ុនសុចប៉ុនសម៉ាលមានអាតូចជាងសម៉ាលទៀតមានអាអត់រូបតែម្ដងអាចទៅរួយអត់ញោមបើដេញតូចអត់រូបតែម្ដងមានអាខ្លះធំឡើងប៉ិនត្រីបាឡែនរហូតដល់ប៉ិនកូនកោះតើមានទេលើលោកថារឿងអីរឿងអីមិនអាចញោមសត្វលោកវាដោយអំណាចកម្មចាត់ចែងវាមានតូចមានធំអញ្ចឹងមានប្រភេទពួកខ្លះហ្នឹងมันអាចប្រកបដោយភ្នែកយើងបានទេសម្បីតែសត្វពួកខ្លះទៀតដែលជារូបធាតុសោះហ្នឹងតើប្រើកែវវិជាសាស្ត្រកែវប្រាប់ពីនិតរបស់គេនោះអាចមើលឃើញអាហ្នឹងពួករូបធាតុហ្នឹងណាជាពួកប្រើត្រឹមតែនាមធាតុមើលមិនឃើញអីសោះអាហ្នឹងប្រសាមពុទ្ធធ្លាប់ឃើញម្ដងប៉ុន្តែព្រះអង្គមិនមត់អីទេព្រះអង្គថាបើអញតថាគតយកអារឿងយ៉ាងទៅប្រាប់អ្នកស្រុកអ្នកស្រុកថាឈួតហើយបទុសរាយចំពោះអញទៀតហើយការដែលមិនជឿលើអញហើយបទុសរាយទៀតខាត់ប្រយោជន៍ដល់ពេលចុះព្រះអង្គតែមត់ថាម៉េចទេព្រះអង្គគិតថាវាត្រូវកាលអត់មានប្រយោជន៍ទេតែមកដល់សម័យខាងក្រោយនោះសារវៈព្រះអង្គមួយព្រះមោគលាននោះណាលោកក៏ចុះពីលើភ្នំមកដូចគ្នាដល់ពេលលោកចុះមកពីលើភ្នំលោកឃើញប្រែតហើយលោកក៏អញ្ញឹមមិនមែនលោកទៅត្រេកអររឿងប្រែតទេលោកអញ្ញឹមក្នុងអីអីមិនដឹងទេដល់បីមានបងសួរថាបងទេដែលឈរក្បែរសួរថាពូសោអីញឹមរឿងអី
sóc sóc ra nhầm chứ nó thả cùng xua cả na bên đường chăm rồi xua một bọn từ đó lúc đang ta tập bên lúc tam phun vậy từ đó một bọn thì chua bọn lục xua tiền tao vụ sao ấy sao ấy được khơi trường nụm mình trong trường nụm sao ấy kì lộ mình sao ha ha lộ còn nhầm mà bây giờ thon lộm sao thì lộ nhầm bây giờ đom chơi sao thì chơi tài nhầm đó là bên lộ tha trong cả na nó ban khơi prai mũi đó bên trong bộ ong tha tà tha cốt có khóc khơi đôi khi một cái liền bong á áng thế này tại tà tha cốt nó mình ban prap đường nâng pro sát tăng lái vì ọt chưa thế vì mình ai từ tôi dọc ban cả na mình từ tôi dọc ban tới ọt chỉ bị giáo ấy để dương dây tha miền bị giáo ấy trời ca rướng nó bị bớt ơi mình vẫn bớt đi sát cầm nát lơ lô biên chẳng mình và tại miền bị giáo đấy bờ tà tha cốt chơi bên ông miền bị giáo ấy ọt miền nẹt tha có cốt mới chứ tưởng chơi đường ấy na mưa khơi na tập bị tập bị bỏ vừa mưa vừa mây đấy đó về một cái liên cả đấy dây tại ở đây khó cả tại nơi khăn ông này rướng nó ngừng bớt miền bị giáo hãy trời ca rồi một cái liên của khơi anh ta tha cốt khơi nhà lại ban khnì ấy ban à ấy tha một mình ta tha cốt tha đấy xong bây giờ phải có ban khơi này đó bây giờ cả bờ ta tha cốt lừa rừng prai nó mau giấy bị đòn cao vì vậy đây vì miền bây giờ chẳng ở dưới cho năm giấy thầm mà á rừng mưa mình khơi mình chạy tàu rừng bay rừng tức bao dương phong miền bây giờ xây bật miền bây giờ trời cao to chạy tàu rừng cấp ảnh đó bây mình chạy tàu rừng cấp thân dây đấy của dương cực rừng mái mình chứ tại bờ sam phốt phong khơi bây giờ thả sạt lốp bật đằng rừng nó cua đòn cao vì vậy sống vậy thật chất người này không nông bọn đã song sát với ai thả bản phong sầm lăng khơi bây giờ nó ban thả bớt miền bây giờ thôi hãy còn dây từ anh nói cái hạt thập prai mà bập bênh đấy nhung chia sát đại ruộng nơi miền chỉ vật miền bình nhiên đôi tay nhôm đôi tay tham ái nhung còn thà ca ruộng nơi miền sập hiệp riêng cay mà đôi kia này mình ai khơi đôi này bán nâng cái hạt thập prai nâng mà bụa từ miền chỉ đơn bài chỉ đơn giang này a trong cả lại nâng ơi đại dương chân nam mà tha dọc bài tự bo tam về hia đã bấn rồi nè ở prai bộ nâng xí nhung đằng này nhung đang thà prai bộ nâng kia tới cay rồi bập bênh bộ sát nâng á ọt ai si cả phần lưng cara hà ba này nhung squat bị thà cả phần lưng cara hà sau này do cụ chấm này đại trị bài trị bài đấy à ha vì miền tây bập hết à tham vì miền bốn à tham gì tập bây thì mỗi cái hai thà cam mà hà thì bây cả phần lưng cara hà à cam mà hà miền đây thà mấy bón ba tầng lái này bón hai tầng bạc đại trị tua sang kha nó vì chặt chay ở sát nó cao thằng tì bẹp na luôn nơi giang na giờ ná nữa à dụ bảo man bảo man à nên cái hai thà cam mà hà à ha cứ cam à há cứ bon cứ bạp hai đứa bạn nào ta há pro anh nâng chỉ cường châm sạt lộ tầng lai virus nơi là nâng nhưng cái hạt ta cam mà hà châm nay à dương si ro ngay để đặt thao châu hay trên một vĩnh sọt cạ nó cái hạt ta cặp lần cà ra hà sập ngay virus nơi đời này pi nữa virus nơi đời này cam bọc luôn phó virus nơi đau mình nói lấy cặp lần cà ra hòn và sẵn ọt bài xí bị ngọt tai sầm rap bộ một phép prai đẹp mà ban dây mấy nhá bộ nâng mình men si cặp lần cà ra hà thì trời ca tái cam mà hà đi dân bán chia phần sam phốt ong đang tha sát và phê phụ nâng miền hai miền để chị miền trận miền bình nhiên đôi tại anh ấy nữa và sân na bảo nẹt bàn phơi sẽ đầy lo nữa bất chị bồn mền bất chị sẽ đầy lo mền nẹt có bay vô đường nâng từ bậc ca prap kỳ phong còn chưa chị bàn phần màn phía đâu nhung và phê phụ sát nâng anh đang đường nữa mình nghĩ thế dân bán tha dây lên sao tha trời thơ bồn thơ hỏi còn trăm câu nó từ ao từ bụi thì nhôm ai ưu thó nè nhôm mà từ cá prai ưu thó từ prai miên men anh nhôm nơi nè hay câu thợ bón nơi nè nhôm đằng này thà kê thợ bón hay nhôm cá thì prai cả hai bài cả hai tật nhôm như thế ọt từ bụi đấy ọt đấy nè còn thà vì rương bớt vì thọ miên mòn chăng sạt lỗ nó bị thọ miên chăng à sạt bập hết nó bị thọ miên và sang phút cầu sầm này bị sạt chạ từ thà vì miên chẳng mấy nè mình mày nói đi còn nhôm cầu từ phương thà bạch thợ bón đấy anh xóm trọp chán nữa cái tờ kênh bông bánh, cái tờ rô xì tới cái prăm thân áp. Và mô đạ tới, và hai luôn, chô bệt ở tốt này cho bắt tới. Rồi bệt trọp xa lô cô, cái đấy thường khấm mà con anh thơ bọn ôi, tư thơ bệt bắt á. Ô thọ ta nhung tờ cát bệt cho. Hẹn bằng cát bệt, mô bị mô chán bệt, toàn hà. Lục thà nẹ miên cái đây cầm nánh, chỉ đơn cát bệt, bộ bị khliên, không phải chạy bọn phòng. Phụ mô đầy miên, cái đây cầm nánh sẽ nẹ khliên đó. Bộ mô một kẹp một tập bài kê dọc trọp ấy kê đất bật kê tới kê một bài kê tới bỏ chiết bỏ xong được một cô nó khai thác bộ đẹp liền điểm chế bên chế hai của mô là hốt à thoa liền tầng lai nó vì chưa có bụi thôi này anh tất cả nó phúc đẹp liền liền nhưng tất cả thì phải nó liền tầng hốt ọt miên si chùm này si bài thì tất đầy dương bỏ thay tìm liền thì bán thì phụ nó tất cả tại cam mà hà thì cứ bà miên bón à nó chùi bàn
Tại bởi miền bá rất là dập. Nhưng sao bởi phê bộ nâng ấy. Miền chất mình vì miền vì nhiên chạy đòn ngày nào môi màu và tiệt. Bộ nhiệt bọc luôn đại bàn thơ sẽ đầy lo hỏi sao bạn đang thảo cái thơ lo mà sao ta cao cái đầy bình chất. Hạ nó mô tờ nê xa thúc. Phải của miền chất bọn cao này. Đôi tình nhôm ấy, nhôm đôi tập rãi đấy. Đã tôi khinh cái thơ sẽ đầy lo chứ. Ý bật chỉ lo mình đôi đọc tờ ngày muốn đấy còn sạp tờ nó. Còn chùi ấy. Chùi bè còn thảo bọc phá nó, còn chùi đầy chất màu bọc quạt. À dương bàn chùi phó nó, còn là khơi từng bơ lo bọc quạt nó nè. Cái xe màu đang thảo còn mà nó chùi kì. Đấy, anh có bình chất sẽ đâu. Cá chất bọn này thôi. Nhóm. Rẹt nó. Và sẵn bà khơi nhôm thơ sẽ đầy lo ấy, ta bình chất đấy. À cá chất bọn tức, à tua bọn nó. À tua bọn nó, phần lật vì tơ chỉ tua sang khá anh chăm rẹt nó. Ở phát chạc cầm nạt thảo tiền. Vì miền chăng lơ lộn nâng. Và rương tương ọt nâng, à thơ má còn bị phía nóng hai nóng phó là nhôm bàn dô tê. Vì bất chìa mình ai tẹo tâu nâng rương bay tức bao nhiêu mền. Dây tờ dây máu, mình tẹo tâu ở rương nâng đây con sọc dương nạch mô phá đông ấy dâng. Tờ dây rương bài đọt bay ăn tức nó. À thơ má còn ở nhôm dô bì hai bì phò. Và sẵn bà bàn chìa dây rương bài thôi chứ bác lùa. Cầm áo dây tờ nên bởi cần pi đường ca khát bóng trên trên giấy à dây khá là hả thì mỗi người bị bật tới tiền là ngất là ngôn toàn đọc mình phóng là tới mình tới đâu nhai cái này đó mình được bọc bài ná ok hay dọc bài tới mình nhẹ mà cặp bóng đọc rùa xá về đọc cặp bóng mà rồi rùa xá mà rồi cặp bóng nữa bởi dòng con mà chạy nhẹ cò tam phố bài rùa bàn đọc thầy rùa xá đây đam bài hỏi con cò tao nào tiền cái thái chứ bài xì bài tao nào đi bài sai bài gì đây tu anh nè tha phụ lệ luôn co tân áp đúng anh ông anh đoàn tha đúng phụ kia tất cả luôn co tân áp đúng đôi mà vật mai dân rừng co bệnh giống kỳ phải chào tham mấy khách máu co bệnh giống đa cho bạch co tam tiếc thì lộ chê mà sân đất pram riêng đọp riêng của tinh đấy phụ mai dân chưa từng ngó miền prao các bà này nè kỳ tham bạch bạch giặt máu tam co bệnh giống cho cái cho con trời ở tinh chê ở thúc tu anh nè tha máu như là tha thật tế phụ lộ chê giống người tha anh mà vật muốn kỳ phải chào đây xin tay cho mấy cái cái thà bà mình xì thần tay đấy đặt cho ngóp á mong pin đọp giúp tay có hôm tay kia mấy chứ ai nên tinh tục tay lang thái một vật luôn chạy kia tinh này nó chạy kia ban mà cặp phong mình nè cặp phong mình nè mong pin đọp giúp đặt câu đặt chơi phong nguyệt đề luôn và chờ xì thần tay anh em bàn xí công ngóp ấy bà này lang khơi đôi kia rồi thằng na này than chóng tập bộ lộ thật đây đúng không bộ lộ chê bụi luôn cái thà thành chỗ ấy cái khô sơn na ta mới tới tới ai những cái thằng mai phụ nè tam vốn nhá sập ngay để giờ cho nam dây thái phụ đi phụ tam vong và tam mà kết thân sập ngay đông chiên kia đây tam vong đi từ kia đây tam pạ ngay đấy giờ cần được khâu tay của man đây tập pạ anh từ na từ nó ngồi tam vong này ta lớn nữa giờ tập vong này vong bay tam tam tập vong đây giờ đường điện kia đây giờ khâu kia đây à đường dầu khâu giờ tay giờ thông lo chom lo cọ chom lo à chom mà cọ à cọ bật chỉ tha lo bật chỉ ca pê đúng không đây mình cần đường pạ đường phụ đông sài miền tây cho nên tam vong này ta ngay đúng mà dân phụ tam vong dân ban chưa kê khô sanh rừng nâng giới dân tự tin ai tam kế luôn đấy nhưng mà tham tha rừng kí tha bỏ bài bần to đã bài tân áp phụ nè luôn co tân áp luôn kí tha ta mình chẳng ai dân cất khát lấy cất rừng vọt nong vọt khát ấy vọt đang trợ bạc lương chạm bị cầu ao luôn thằng ngựa sô thua hỏi trợ bỏ tam về hè nói trợ lang trợ bao hỏi bài đang chào từ chạ soi bình nhân từ cất luôn bình nhân nhôm bớt bài nhôm độ mặt bán đấy nữa ô thọ tảng cả nã độ toàn bán bị độ năm ta hỏi đi cô nói năng từ độ mặt bán đi tầm lọt ta hỏi hà lấy con làm bài bên tích bán này ui thằn lan nó bị tơ ta hỏi vương tới bây giờ còn tơ bài sấm năng tiêm như mày hà lấy bữa tiêm chỉ thêm bài cho cô tách đô về ca do bài năng tự bỏ cháo là bởi nhôm giòn co bình nhôm giòn co mà có phong mà này hà lấy dừng bài tôi để hà chan của bạn làm lại xong mình bài mất hà lấy lấy nhá bài hà lấy lên xin co ấy lên xin bài ấy nhưng do thằng co đi dòng co mình làm mà cặp bom mà bật lại đã chặn đầy không đâu chung bắn rồi phần mồ tốt cho nó bài hỏi chăm phần mao mưa táo prai tam phun biên đấy prai tìm mùi đặt tham gia cho bố bộ để ọt liền thơ sai tức tức là lối này tức là lối tức này ọt bài ọt tức là đầu xây kê nó miên ọt không phun thả miên là lấy chay của prai này rồi thả mà rơi cặp bóng nữa mà rơi cặp bóng chay ban ban cua xa mình đẹp ban năng từ ọt khát đấy nhung xong bây thà vì mình toàn đo chấm nưa nâng bán bàn tay bài cọp co để nhôm vô tới nó toàn khát sao còn ba người tay rồi thao giờ bìm toàn bà tập thể bán năng vô là mạnh nơi tay trong nơi tờ rương bỏ bài bần nơi tờ rương thắp bàn đo prát à lời thường mày tìm bài cho câu tay trong lên vô bài tân áo mau bả
យកអង្ករចៃអ្នកស្រុកដាក់ចានដៃទៅរាល់ថ្ងៃនោះមួយថ្ងៃម្នាក់មួយកប៉ុងម្នាក់មួយកប៉ុងទៅចង់ឲ្យទៅបន់អីទៅទៅសូត្រថ្វាយសូត្រទៅហ្នឹងបើដកមិនទាន់បានហើយយកអានោះទៅចៃអ្នកស្រុកទៅគ្រាន់បានអត់ខ្ញុំអំបែជាកូននេះទៅបើដកមិនទាន់បានតែបើយើងឲ្យដាច់ឆ្លាស់តែម្ដងមានអីឈប់ធ្វើបងទៅនឹងទៅបោះបាយបន់ស្អីស្រុកថ្មដៃធ្វើទៅវាអត់ត្រូវវាដែរមានវាមិនប៉ាត់ផងខ្ញុំដល់ពេលចង់អត់ទេអញ្ចឹងបានថារឿងប្រែកនោះអាត្មាបាននិយាយពីរឿង4ពួកអាទី1គឺមនុស្សយើងយើងនោះគួរតែចែកប្លែកដល់គ្នាខ្ញុំពួកប្រែកពួកអ្នកសុំទានថាតាមរស់សប្រែកណាអ្នកសុំទានស្ដាប់អាត្មាតិចថាអាត្មាថាគាត់ប្រែកនឹងខឹងទៀតមនុស្សដែលដាច់ដាបលោកហៅថាមនុស្សសពេតមានលើលោកនឹងមែនពួកហ្នឹងឯងដែលរដូវបានភ្ជុំខ្ញុំទ្របបីតែជួយគាត់បន្តិចម្នាក់បន្តិចម្នាក់ទៅមានធ្វើបន់ខ្លះទៅពេលណាដែលយើងមានពាក្យខ្លះគេនិយាយថាពេលណាដែលយើងក្បាលឆ្លាតពេកទៅណាហេតុផលហេតុផលហេតុផលទៅលែងចេះធ្វើបន់បណ្ដោយលែងចេះចែកណាអត់មានតម្លៃមើលតម្លៃមិនឃើញអីមិនឃើញទៅលែងចេះជួយណាបណ្ដោយមានដែរចេះចែកលែងណាសោះអានឹងកើតទេណាអញ្ចឹងតោះរៀនធ្វើបន់ខ្លះដែរចែកលែងដល់គេពួកអ្នកសុំទានហ្នឹងថាប្រែពួកទី1ពួកទី2នេះពួកថោកទៀតរស់នៅនឹងគេនៅប្របាញ់គេទាំងធ្វើអក្រក់របស់អ្នកហ្នឹងសំគាល់ថាតែប្រែហើយអ្នកឯងត្រូវតែកើតជាប្រែផងបើពុទ្ធថាបុគ្គលហៅថាប្រែបណ្ដោយមនុស្សសពេតៈនឹងពីណាពីគ្រឿងនេះអាត្មាធ្លាប់ឃើញពីពួកនេះធ្លាប់ឃើញភ្នែកភ្នែកយ៉ាងពេលដែលញោមសួរអាត្មាថាធ្លាប់ឃើញប្រែអាត្មាឆ្លើយមួយគាត់ថាប្រែធ្លាប់ឃើញតើគាត់ស្មានថាយើងនឹងទៅហោះទៅហើយណាទៅឃើញនោះអត់ទេឃើញតែពីគ្រឿងពីពួកនោះធ្លាប់ឃើញទាំងភ្នែកកកក្តីបើកភ្នែកទៅណាឃើញនៅស្រុកខ្មែរនោះតើអាត្មានៅពុនដុលសំមិនធឿនទៅសំណាក់នោះមួយឆ្នាំមុនឡើងទៅភ្នំអធរិទ្ធឃើញរាល់ថ្ងៃតាមជើងភ្នំនឹងយកទៅណាទេកូនក្មេងមនុស្សពិការដៃពិការជើងយាយតាចាស់អាយុ80ដើមចង់រួចក្រាបនៅសុំទានថាអីកោកដីនោះមានអីត្រូវកំបាំងអត់ទេនោះក៏ហៅថាប្រែដែរនឹងពីពួកហ្នឹងដល់ពេលប្រភេទពួកទី3នេះគឺពួកយើងអ្នកណាក៏ដាក់ឲ្យតែបែកធ្លាខាន់ហ្នឹងគេហៅថាបេតៈភាសាបាលីប្រែថាអ្នកលះចោលនៅលោកនេះបេតៈទៅជាប្រេតៈទៅគឺប្រែហ្នឹងហើយហើយការដែលយើងធ្វើស្តីល្អសួរថាទឹះដល់នរណាថាយកឲ្យទឹះទឹះហ្នឹងណាគឺយកទៅប្រកាសប្រាប់ពួកអ្នកមានតិចមានភ្នែកបើញោមធ្វើល្អឧទ្ទិសដល់អាត្មាបើអាត្មាធ្វើល្អឧទ្ទិសដល់ញោមមិនមែនសូត្របាលីបញ្ជូនបន់ទៅទេគ្មានទេញោមធ្វើស្តីល្អឧទ្ទិសដល់អាត្មាគឺប្រាប់អាត្មាអាត្មាធ្វើស្តីល្អគឺប្រាប់ដល់ញោមគេថាទិសស័កប្រសាមពុននិយាយចឹងតើមនុស្សនឹងមនុស្សតែអនុមោទនាស្តីល្អនេះបានមានប្រែតណាតែអនុមោទនានោះមើលឃើញទេចំណាយប្រភេទពួកទី4ដែលអាត្មានិយាយថាវាមានចឹងមិនសត្វប្រភេទពួកហ្នឹងយោយោប្រទេសម្ដងពួកអ្នកមានរិទ្ធមានអំណាចនោះទៅលោកប្រទេសពួកអ្នកមានឈាននោះណាប្រសាមពុតធ្លាប់ឃើញធ្លាប់បែរមកច្រើនប៉ុន្តែព្រះអង្គមិននិយាយទេនៅក្នុងកំពីខ្លះក៏ព្រះអង្គធ្លាប់និយាយយ៉ាងទៅម្ដងមកកាលពួកព្រះអង្គសម្លឹងឃើញប្រយោជន៍ក៏និយាយមកដល់ពេលមកដល់យើងសពថ្ងៃហ្នឹងយើងវាបានឃើញនោះដល់ពេលយើងមិនដឹងទីនិយាយប្រាប់គ្នាយ៉ាងម៉េចដល់និយាយពីរឿងហេតុផលញោមបានយល់ដឹងទេនឹងនិយាយពីរឿងប្រែតនិងរឿងបោះបាយបិណ្ឌអាសសេថ្ងៃមុនផុសពីរឿងប្រែតហ្នឹងបានជាចង់និយាយបកស្រាយកុំឲ្យគាត់យល់ច្រឡំចំពោះការសេរបស់អាត្មានោះពួកយើងសេរទៅចោលអញ្ចឹងមិនដឹងជាគាត់គិតយ៉ាងម៉េចមកបោកថាឯងនឹងទៅឃើញប្រែតឃើញអីណាអួតណាទៀតអត់ទេមិនដែរឃើញទេពួកប្រែតចុះឃើញតែប្រែតពីរពួកមិញអាត្មានិយាយមិញនឹងធ្លាប់ឃើញនៅក្នុងពេលនោះអាត្មានិយាយតែប៉ុណ្្នឹងទេខ្ញុំការឡាយបោះអាត្មានិយាយតែបន្តិចតួចប៉ុណ្្នឹងទេអាជាស្រ័យញោមដែលចូលរួមមើលប្រសិនបើញោមឆ្ងល់ទៅក្នុងរឿងនោះខ្ញុំអាចសួរបានញោមមកទុកពេលញោមសួរបន្តិចខានឲ្យសាក់សួរយូរហើយញោមអាចសាក់សួរបានអំពីរឿងនោះញោមអាចដេញដោលសាក់សួរបានតើញោមមានកំណត់មានការយល់ឃើញយ៉ាងម៉េចមកក្រុមវិភាគហេតុផលញោមបានស្ដាប់ទេឲ្យញោមចាស់ណាខ្លួនឯងទៅប្រែតមាន4បាយទឹកបាញ់រកបានឲ្យលំបាកណាគិតប្រែតពីពួកសិនហើយគិតប្រែតមួយពួកសិនពួកនេះអត់ឃ្លាននេះអញ្ចឹងណាគិតពួកនឹងហ្មងឯពួកមើលមិនឃើញនឹងនៅណាទេបហិនកោច្រើនពេកកុំធ្វើអីហើយពួកនោះវាមិនត្រូវការបាយណាអត់ទេខ្ញុំមើលទៅព្រឹកឡើងខ្ញុំដើរទៅមើលចង់ដឹងភាពជាក់ស្ដែងហើយលោកនិយាយខុសត្រូវខុសវិញព្រឹកឡើងខ្ញុំក៏ពាត់ដៃមើលកាន់ពិលមួយទៅមើលតាមទានភារមើលដាក់បណ្ដឹងអង្គុយមើល14ថ្ងៃមើលដែរឃើញប្រែតណាមើលរកបាយស្អីមានទេមានតែបាយនៅទាំងនោះឯងមានសម្អោចជូនស្អីហើយព្រឹកឡើងឃើញលោកតបោះមានតែប៉ុណ្ណឹងជាក់ស្ដែងគឺអញ្ចឹងខ្ញុំប៉ិតគឺអញ្ចឹងអត់ឃើញផងដែលអាត្មានិយាយថាពួកប្រែតដែលប្រសាមពុតធ្លាប់ឃើញហ្នឹងពួកនឹងរស់នៅដោយកម្មាហាអាហាវិមាន4ឯណោះវិមានកម្មាហាកពលង្ការាហាពីរទៀតអត់និយាយទេវិមានខាសាហាណាទៀតធម្មាហាធម្មាហាខាសាហាកពលង្ការាហាកម្មាហា
ពួកនោះប្រព្រឹត្តទៅជាសក់ជាទុកដោយអំណាចកម្មជាកុសលអកុសលតែប៉ុណ្ណឹងអត់ចេះស៊ីបាយស៊ីទឹកទេប្រភេទសត្វនេះចំណែកពួកមួយប្រភេទដូចយើងយើងនេះរស់នៅដោយកម្មាហាផងកពលង្ការាផងគឺស៊ីបាយស៊ីទឹកផងប្រែមិនចេះស៊ីបាយស៊ីទឹកទេខ្ញុំយកទៅបាយចោលឲ្យប្រយោជន៍ក្នុងនេះហ្នឹងខ្ញុំខ្ញុំអាចសាក់សួរបានខ្ញុំខ្ញុំអាចសាក់សួរបានបើមិនមានទេអាត្មាក៏បတ်កាលហើយអត់មានអីនិយាយទេគាត់ចង់និយាយរឿងប្រែត4ពួកហ្នឹងអរជាស្ដាយខ្ញុំចូលរួមមើលខ្ញុំអាចខមមិនសាក់សួរបានខ្ញុំអាត្មាទៅនោះតិចលោកម្ចាស់ធ្វើទៀនតាមរយៈអីតោះខ្ញុំយល់ពីរឿងទៀនហ្នឹងសិនខ្ញុំបានខ្ញុំដឹងថាធ្វើទៀនយ៉ាងម៉េចអាវត្ថុសម្រាប់ឲ្យគេហៅថាវត្ថុទៀនតែមិនទៀនទេបាយទឹករបស់ខ្ញុំគេហៅវត្ថុទៀនខ្ញុំមានបាយមួយចានហ្នឹងគេថាវត្ថុទៀនតែមិនទៀនទេហ្នឹងចំណែកការហុចឲ្យការហុចឲ្យដោយចិត្តស្មោះចង់ឲ្យមែនហ្នឹងគេហៅថាការថ្វាយទៀនកិរិយាឲ្យទៀនតែដែលហៅតាទានពិតគឺចាកិចេតនាចិត្តលះបងពេលណាដែលញោមប្រារព្ធសេចក្តីទុករបស់គេណាឃើញថាគេលំបាកអ្នកនេះលំបាកមែននៅចំពោះពួកអញនេះក៏មានចិត្តស្មោះសរចង់ឲ្យមែនអត់មានសម្លឹងអីទេឬអ្នកធ្វើបុណ្យគឺអត់មានប្រាថ្នាអីផងហើយញោមឲ្យទៅណាអាចិត្តដែលលះឲ្យនោះគេហៅថាចាកិចេតនាបលីណាបើប្រែថាចិត្តលះបងអានោះហៅថាទានទានចំគឺអានោះពេលណាដែលយើងត្រូវការធ្វើទៀនត្រឹមត្រូវយើងនិយាយពីរឿងថាតើធ្វើទៀនមិនទៅបិត្រូវធ្វើទៀនឲ្យគេថាប្រកបដោយបញ្ញាណាធ្វើឲ្យត្រូវតំណងនោះតើប្រកបដោយអង្គ5យ៉ាងទី1គិតអំពីវត្ថុទៀនរបស់ខ្លះយើងឲ្យទៅអត់ការជាប្រយោជន៍ទេធ្វើឲ្យយើងចង់ឲ្យក៏ពិតមែនបើដាក់ទៅជីទុកជីតោដូចគេដូចស្រាអូយឃើញគេស្រេកដល់ស្រេកស្រេកអាណិតគាត់ដល់ហើយចិត្តអាក្រក់អត់ខ្ញុំអាណិតគេអញ្ចឹងតើមានអាក្រក់ស្អីខ្ញុំអាណិតខ្ញុំឃើញគាត់ស្រេកពេកតានឹងគាត់ទៅលាប់ផឹកស្រាដល់ពេលគាត់អត់ស្រាគាត់អាសេះសោះគាត់យើងមានអក្រក់អីខ្ញុំចិត្តអញ្ចឹងប៉ិនខ្ញុំដឹងណាវត្ថុដែលខ្ញុំឲ្យទៅស្រានោះបន្ទាប់ពីគាត់ផឹកណាយើងថាម៉េចរំដោះក្តីទុករបស់គាត់ម្យ៉ាងរំដោះទុករបស់អញព្រោះអញវាលំបាកចិត្តឃើញគាត់អត់ស្រាបើគាត់ផឹកទៅគាត់បាត់ស្រេកប៉ិនដល់ពេលខ្ញុំគាត់ផឹកស្រាទៅតើទុកទោសអីខ្លះដែលកើតដល់គាត់នេះវាមានច្រើនយ៉ាងច្រើនបែបណាសវឹងដេកតប៉ែឆ្កែលិតមាត់ចោលប្រពន្ធចោលកូនវែងវ័នខូចក៏ក្បាលកើតជំងឺវិភាគមើលតែអត់សមហេតុសមផលអត់សមថ្លៃសោះអញអាណិតគាត់ចង់បំបត្តិការស្រេកប៉ុន្តែដាក់មកកែវទៅមកកតិនទៅដូចនាំមកទុកទោសច្រើនអ្នកធ្វើបន់បកកោដីបញ្ញាមិនគួរធ្វើទេអញ្ចឹងមិនគួរបីឲ្យទេប្រពុតថាការឲ្យស្រានេះមិនមែនជាទានរបស់សពរោះទេប៉ុន្តែយើងចេះវិភាគណាយើងថាម៉េចហាឲ្យទៅយើងអាណិតគេទោះជាឲ្យស្រាក៏ដោយចិត្តបន់ណាយើងគិតតែខ្លួនយើងនោះយើងគិតតែរឿងចិត្តយើងល្អនោះហើយយើងចង់សង្គ្រោះគេឲ្យបានជាសង្គ្រោះត្រូវគិតផងតើបើតបពីយើងឲ្យស្រាគេកាត់ទុកទោសអីខ្លះបានជាសង្គ្រោះគេសង្គ្រោះសតបងទៅទេអញចង់សង្គ្រោះគាត់កុំឲ្យគាត់ស្រេកមិនទៅពេលអញដាក់ស្រាទៅតើវាចេញអីខ្លះនេះវាចេញមកវាចេញវិបត្តិមកច្រើនណាអញ្ចឹងមិនគួរឲ្យគាត់ទេគួរបដូរទៅជាភេទជ្ជៈទៅអីអ្នកធ្វើទៀនគួរគិតដល់វត្ថុទៀនបានថាធ្វើទៀនដោយប្រកបដោយបញ្ញាដោយអ្នកបួសមានវត្ថុខ្លះអ្នកបួសទទួលយកបានទេការឲ្យគោឲ្យកបីអ្នកបួសទទួលបានទេណាប្រគេនគោមួយអ្នកបួសអាចទុកស្រែទុកចំការទទួលយានពីអណៈបានទេប្រគេនអតេះអ្នកបួសអាចទទួលអតេះបានទេអ្នកបួសបើយើងសុំថ្ងៃយើងហៅថាឡានទេនិយាយយ៉ាងថាគេថាអាត្មានឹងចោតគេទៀតអ្នកបួសអាចទទួលអតេះបានទេគោកបីទាស័កទាស័យអត់បានមិនអាចប្រគេនលោកបានទេលោកអត់យកទេការឲ្យស្រីដល់ប្រុសក៏មិនបានដែរការឲ្យឆ្នាំពឹសការឲ្យអាវុធក៏មិនបានដែរតែបើយើងចង់ឲ្យកុំត្រូវទេកុំឲ្យទេកុំគួរទេត្រូវគិតរឿងវត្ថុគិតអំពីចេតនាតើចិត្តរបស់ខ្ញុំចិត្តអីមកពីអាណិតគេពេកកណាសូគេពេកបានឲ្យទៅអានឹងបរិសុទ្ធហើយហើយវត្ថុរបស់យើងល្មមស៊ីបានល្មមប្រើបានមិនមែនរបស់សល់មិនមែនរបស់ខូចនឹងពីរហ្នឹងណា
បន្ទាប់ពីនឹងមកគិតអីទៀតគិតបុគ្គលផងតើបុគ្គលនឹងគួរឲ្យអត់បើដាក់ទៅកើតជាបុគ្គលពីអត់គួរឲ្យទេប្រហែលចាំខ្លាប្រហែលចាំពោះវែងគួរឲ្យទេមនុស្សខូចត្រូវគិតបុគ្គលទៀតមិនចេះតែឲ្យទៅមនុស្សខូចវាពេញទឹកពេញដីទៅគិតប៉ុណ្ណឹងឥឡូវគេមិនខូចទេគេជាមនុស្សល្អគួរឲ្យមែនឥឡូវទៅគិតអីទៀតគិតពីរឿងភាពចាំបាច់ផងដោយសពថ្ងៃនោះប្រទេសយើងខ្វះអ្នកចេះដឹងចឹងគួរទៅឧបត្ថម្ភអីមិនត្រូវមានតែរឿងការសិក្សាមិនត្រូវមានសភើមានបិចថ្លៃរៀនថ្លៃអីបានវាសមអាចចង្ហាន់បាយទឹកអីឲ្យគេមរស់មរស់បានហើយសំខាន់ឲ្យប្រាជ្ញារបស់គេវិញអានេះបានវាចាំបាច់បំផុតចាំបាច់ឲ្យវាត្រូវតម្រូវការខ្ញុំយើងគិតពីវត្ថុគិតអំពីចេតនារបស់ខ្លួនគិតពីបុគ្គលអ្នកឲ្យគិតអំពីតម្រូវការហើយនឹងភាពចាំបាច់តម្រូវការមានច្រើនណាស្អីក៏ត្រូវការដែរមិនខ្វះទេអ្នកត្រូវការនឹងប៉ុន្តែណាដែលចាំបាច់បំផុតបើយើងឲ្យចំអារបត់ត្រូវការមានប្រយោជន៍អីបើយើងឲ្យចំរបស់ត្រូវការដែរប៉ុន្តែវានៅឆ្ងាយពេកស្អីក៏ត្រូវការដែរប៉ុន្តែវានៅឆ្ងាយពេកមិនគួរទេឲ្យអាណាដែលចាំបាច់បំផុតសពថ្ងៃញោមសាងទៅវិហារធ្វើវិហារដើមពោខឿនចាក់សាបរូបសំណាក់ឆ្នាំទាំង12គូគំនូក្លោងទ្វារូបពុទ្ធរូបអេណាអេណៃរបស់គាត់ទៅប៉ុន្តែសាមណេររត់តបាយឆាន់ចង់បានវត្តខ្លះរកលុយរៀនបានផងវាត្រូវខ្ញុំវាអសមទេខ្ញុំធ្វើអញ្ចឹងលោកវាអត់ចម្រើនអីផងនេះនិយាយពីរឿងការធ្វើបុណ្យជាមួយលោកណាបើនិយាយពីរឿងកុហកវិញសពថ្ងៃខ្ញុំកសាងវត្តច្រើនច្រើនទៅកន្លែងខ្លះសាលារៀនអត់មានផងញោមប្រមូលលុយគ្នាទៅទិញឡានទិញអីណាឧបត្ថម្ភដល់អាមនុស្សគួរឧបត្ថម្ភដល់ពេលតាមស្រុកតាមស្រែខ្លះទៅរៀនតបូលស្បូវតបូលអីទៅស្រុកយើងកាលណាចម្រើនបើក្មេងៗជំនាន់ក្រោយទៅសាលារៀនបានផងតទៅវាធ្វើអីខ្ញុំនឹងវាឲ្យអត់ត្រូវតម្រូវការអត់ចំភាពចាំបាច់គេហៅថាមិនធ្វើបុណ្យឆ្លាតខ្ញុំត្រូវគិតរឿង5យ៉ាងនោះបើខ្ញុំធ្វើបានត្រូវទាំងអង្គទាំង5នោះល្អហើយចំនួនព្រះមានបោះបាយបន់អត់លោកយាអត់មានខ្ញុំចំនួនព្រះមានបោះបាយបន់ទេអត់មានទេណាណាថាមានឲ្យមកទូទាត់មានអាត្មាអត់មានទេតាមកពីដល់តាមអីក៏ដល់អាត្មាធ្លាប់រៀនមានទេក្នុងបត្រៃបិដករអលឯណាអត់មានមេរៀនរបស់ព្រះណាឥឡូវថាឯកៃឡូយើងមើលឃើញអត់ទេស្មានលក់មើលហើយមានអត់មានក្នុងកពីអធកថាឯណាក៏អត់មានដែរបបៃបិនមានទេតាមពិតទៅអានឹងកើតខ្មែរយើងអ្នកនោះនេះធ្វើតាខ្មែរយើងទេនៅក្នុងចំណុចមួយដែលលោកបាននិយាយពីរឿងលោកនិយាយពីរឿងចេះបែបជាទំនងចាប់យកចំណុចហ្នឹងតាមើលមានកន្លែងមួយនោះលោកនិយាយថាប្រភេទសត្វពួកខ្លះណាស៊ីកំទេចអាហារដូចតកៅដោយពួកតកៅពួកចៃពួកខ្មោតអាពួកសត្វល្អិតដែលវាស៊ីកាក់អាហារខ្ញុំធ្លាប់យកបាយទៅបោះចោលកលៀតដបងសើមសាមជ្រោកស្អុយស្អុយទៅខ្ញុំទៅពិនិត្យមើលច្បាច់ពិលមើលឃើញអាពួកខ្លះវាទៅស៊ីយកវាមើលទៅឡើងជ្រោកសត្វតកៅគេថាសត្វប្រភេទពួកហ្នឹងស៊ីកំទេចអាហារមានប្រភេទសត្វពួកខ្លះហ្នឹងស៊ីកំទេចអាហារយ៉ាងប្រែតដល់ពេលយើងកាន់យកទៅហ្នឹងអូបែបប្រែតនឹងដើររើសបាយស៊ីតាមើលសមអាសភើនឹងគេតែងមកផងគេថាមិនប្រែខ្លះដើរចាំស្ដាប់គេខាអាសភើស្អីនោះខ្ញុំដែរឃើញប្រែទាំង12អាសភើតូចប៉ុន្តែមួយនឹងគេណាអ្នកធ្វើមានប្រែខ្លះដើរស៊ីកំហាក់តាមផ្ទះអាត្មានៅពីក្មេងខ្លាចដែរតើឯងគេថាប្រែខ្លះដើរស៊ីកំហាក់ព្រោះឯងខាក់ស្ដោះប្រែនៅចាំស៊ីភ័យតែងាប់មិនចង់ហ៊ានស្ដោះទាំងមាត់ពេលយប់ផងបាច់ប្រែមកស៊ីវាផ្ដាស់អញ្ចឹងប្រែនឹងដើររើសបាយស៊ីតាមពាហិយហើយតាមមើលញ៉ាំងបានជាអ្នកស្រុកនឹងជូនគ្នាយកបាយទៅបោះទៅដឹកថាប្រែមកដើររើសស៊ីផ្លប់ផ្លប់នឹងទៅបាត់ទៅស្អែកឡើងមកស៊ីទៀតទៅបានឆ្អែត14ថ្ងៃដាក់បន់អីចឹងទីប្រឡែងជិះពីគុកអីមកចេះប្រេះប្រដាស់វិញទៅគ្មានទេលោកគ្រាន់និយាយពីប្រភេទសត្វមកពួកនោះដែលស៊ីកំទេចអាហារសត្វដែលនៅលើលោកមានអញ្ចឹងប្រភេទពួកយើងស៊ីអាឆ្ងាញ់ឆ្ងាញ់ស៊ីអាណាដែលវាប៉និតប៉និតដាក់ចូលទៅហើយវាមានកាកមកវិញប្រភេទពួកទេវតាគេស៊ីតែរសជាតិទេគេមិនច្បាច់ប្រើអាហារមានកាកទេគេយកតែរសដូចយើងចម្រាញ់សាច់មាន់អញ្ចឹងយើងយកមាន់មួយទៅដាំឲ្យវាសល់តែទឹកគេក៏វត់ចោលកាកគេស៊ីតែទឹកទៅប្រភេទពួកសត្វខ្លះវាស៊ីតែអញ្ចឹងវាមិនស៊ីពួកអាមានកាកទេប្រភេទសត្វណាខ្លះទៀតស៊ីអាកំទេចកំទីរសពីគេនោះអាគេក៏វត់ចោលទៅលីមោកទឹកមាត់កំហាកសបោកំទេចអាហាររបស់ស្អុយស្មោកគ្រូអាគេក៏វត់ចោលក៏វត់ចោលសាក់សមបានចាំសត្វពួកខ្លះលើផែនដីដែរលោកនិយាយពីរឿងហ្នឹងឯងទៅនិយាយពីរឿងប្រែតណាដើររើបាយទីទៅហើយនរគ្នាបោះបាយតាមទៅប្រហែលជាទំនងចំណុចហ្នឹងតាមស្មារតីពីនរគ្នាយកបាយទៅបោះខ្ញុំឃើញតែវត្តណាបោះបាយបិណ្ឌឃើញបាយសល់ច្រើនណាសត្វតបាយនៅនោះបែគាត់ចាប់យកចំណុចហ្នឹងខ្ញុំលោកម្ចាស់ពួកប្រែតប្រមាណពួកដែលទទួលផល
nhiều từ ở miền đông một bộ đây cả thà prạ tạ tô bị chi bị cạ prạ và phê sát đại đại vì mình cầm đặt sra bảo dây bị đừng nẹt tô vĩnh nẹt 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 miền tô sra những cái mình sao thơ cái mình thơ tục từ đó là cam cứ nẹt tô này vô bài nẹt tô pro hình dây bò đại ha bị đường rồi thà bị ba lại dân chạy đào máu cả thà bộ nẹt tô mà là sạc cai chắc này đại miền mặt tệ đại miền cầm đặt tôi vì rồi thà bị ba nam môi tới cái chạm đã cột những phụ nâng thay bờ chuột cột men vận tải ở miền tục từ đó là cam ấy cái thợ ba vay đom cho làm thế ấy thế và phê phụ prime mà phụ cứ thử biểm chẳng tại và phê một cột phụ khác chuột cột nâng đôi phụ trụ nằm nhiên phụ tầm lập cái plon cái nó cái giao thừa ca phong cái bay rồi ta ngay phong cái cụ cái top phụ bay lôi bay sờ để sao nằm nhiên nữa à nâng về đâu tô tô toàn chẳng men và phê sạ phụ khác bị chẳng bị dập bị dờn khô các bạn khôi hỏi chứ mình ai đang thà cái thừa lo thừa các bạn này ប៉ុន្តែប្រភេទសត្វពួកខ្លះវាស្រាលដល់ពេលវាស្រាលគេថាប្រតតោបជីវិកប្រែតវាធ្លាប់មានលើលោកហ្នឹងហើយពួកប្រភេទពួកអញ្ចឹងដែរយើងអាចធ្វើល្អហើយវាចេះដឹងថាអូនេះល្អដែរតើចេះត្រេកអរបានខ្ញុំបើនិយាយស្រួលស្អាតឧទាហរណ៍ដូចញោមណាអាត្មាទៅវិញអ្នកខ្លះអ្នកស្រែកើតមកហ្នឹងមិនគ្រប់ទឹកបាយស៊ីមិនគ្រប់គ្រាន់សពតខោអាវរត់តែស្លៀកចង់បានផងម៉ែជេរបចោររាល់ថ្ងៃស៊ីខ្វះព្រឹកខ្វះល្ងាចរៀងស្គមដាច់ល្ហៃសុខភាពមិនល្អខ្វះជាតិអាហារក្បាលខូចអស់ហើយគេនិយាយអីក៏មិនយល់ដែរខ្ញុំមនុស្សប្រភេទពួកយ៉ាងធំមានរៀនក៏មិនចេះស្អីក៏មិនចេះនិយាយក៏មិនយល់ដែរមិនដឹងថាណាល្អមិនដឹងថាណាក្រក់ទេក៏និយាយរឿងបន់រឿងបាបអីស្អាប់អីក៏យល់សោះវាមានអញ្ចឹងដែរលើលោកតែភេទពួកខ្លះហ្នឹងមានបាយមានទឹកស៊ីគ្រប់គ្រាន់ជាអ្នកក្រក៏ពិតមែនដែរប៉ុន្តែមានបាយមានទឹកស៊ីមានសម្ពុតខោអាវមានប្រាជ្ញាស្មៃដៃដែរអាហ្នឹងដឹងខុសដឹងត្រូវចេះដឹងថាអូនេះល្អនេះអាក្រក់អាអ្នកប្រភេទអញ្ចឹងដែរយើងអាចបង្រៀនបានអាចបញ្យល់បានតែប្រភេទមកពួកទៀតមិនយ៉ាប់ហ่ะតួយើងចង់ជួយប៉ប៉ាណាក៏ជួយបានដែរក្បាលវាខូចអស់ហើយវាស្ពឹកសត្វប្រែពួកខ្លះអញ្ចឹងតួខ្ញុំធ្វើល្អប៉ាណានេះមានដឹងរឿងអីទេមិនដឹងនៅណាផងចំណែកប្រភេទពួកខ្លះទៀតមានអាចដឹងថាល្អបានដឹងថាក្រក់បានគេថាប្រតតោបជីវិកប្រែវាមានអញ្ចឹងមែននេះស្មាខ្លួននិយាយពីរឿងហេតុផលខ្ញុំបានយល់ហ្នឹងប៉ុន្តែយើងវាមិនតេតងអីរឿងពួកអញ្ចឹងអីនឹងកូនកាដែលទៅនឹងកើតទៅនឹងកើតគេថាម្ដាយតាមមើលមានមែនអត់អឺចេះញោមសួរអាត្មាយល់ពីបំណងញោមវាមានប្រយោជន៍ដែរក្នុងរឿងនឹងអាត្មានិយាយទៅចុះកុំឲ្យញោមជាប់ទៅថេនឹងគាត់ចង់និយាយថាក្មេងពួកខ្លះណាកើតមកភ្លាមនឹងដេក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 សັບយំងូងអញ្ចឹងទៅញោមធ្លាប់ខ្ញុំដែរធ្លាប់ឃើញពួកក្មេងទៅកើតមកបាន3ខែ4ខែដែលគេដាក់ឲ្យដេកអញ្ចឹងដេកដេកទៅវាសັບវាស្រែកយំមកមកសធុះគាំងឡើងស្លើអញ្ចឹងទៅបាត់ទៅវិញទៅតោះតែគេនឹងរកគ្រូឬអីមកស្រោចទឹកស្រោចអីឲ្យដាក់អីឲ្យកថាទៅដេកលក់ទៅវិញទៅខ្ញុំធ្លាប់ឃើញប្រភេទពួកនឹងនេះក្មេងអញ្ចឹងដល់ពេលអញ្ចឹងធ្លាប់មានកើតពាក្យមួយកថាក្មេងនេះមានម្ដាយកាន់ម្ដាយតាមមើលអ្នកខ្លះយល់ថាម៉េចយល់ថាមានខ្មោចមានពលឹងវិញ្ញាណដែលធ្លាប់ជាម្ដាយពីមុនហោះហើរនេះអាត្មានិយាយតាមគេណាហើយតាមថែកូននឹងកូននឹងទៅដល់ទីណាដែរកូនអញកូនអញជួនកាលទៅបង្ហាញមុខឲ្យកូនឃើញកូននឹងវាស្រែកទៅឃើញមុខម៉ែអាក្រក់ឃើញដូចខ្មៅដូចព្រៃអញ្ចឹងគាត់យល់អញ្ចឹងហើយបានគាត់សួរមានអ្នកខ្លះយល់អញ្ចឹងបើតាមពិតទៅរឿងខ្មៅរឿងពលឹងរឿងវិញ្ញាណនោះណាដែលតាមខុសតាមហៅនោះគ្មានទេលើโลกហ្នឹងបើតាមពីមនុស្សងាប់ហើយគឺងាប់ហើយគ្មានសល់ណាទៅតាមមើលតាមថែណាទេអត់មានទេប៉ុន្តែអ្វីណាដែលគេនិយាយថាម្ដាយមេបាតាមថែរសានគេចង់និយាយចេះគេចង់និយាយថាបុគ្គលពួកខ្លះការរស់នៅជាមនុស្សពីមុនហ្នឹងណាជាមនុស្សកតញ្ញូដឹងគុណម៉ែដឹងគុណឪគោរពក្នុងពាក្យឪពុកម្ដាយជឿស្ដាប់ពាក្យឪពុកម្ដាយគាត់កាន់យកអាវាតរបស់ឪពុកម្ដាយរបស់គាត់ដែលជារឿងល្អល្អហ្នឹងបូជាគោរពពាក្យសម្ដីរបស់ឪពុកម្ដាយសូម្បីថាឪពុកម្ដាយរបស់គាត់ស្លាប់ទៅហើយខ្ញុំជាមនុស្សកតញ្ញូគាត់រសាធាតទុកការនៅរស់ចិញ្ចឹមដោយបាយដោយទឹកដែលវាស្លាប់ទៅហើយរសាធាតទុកថ្វាយបង្គំហើយរលឹកដល់ឧបការៈគុណឪពុកម្ដាយនឹងជាប្រចាំថ្ងៃមិនត្រឹមតែប៉ុណ្្នឹងហើយកាន់យកនៅអាវាតគឺពាក្យសម្ដីណាដែលជាទូពាក្យទូមានល្អល្អពីមុនរបស់ឪពុកម្ដាយនឹងយកមកប្រតិបត្តិតាមអាវាតរបស់ឪពុកម្ដាយនៅតែជាប់ក្នុងចិត្តរបស់គាត់អ្នកអញ្ចឹងគេថាមានឪពុកម្ដាយឬមេបានឹងតាមថែរក្សាសួរហេតុមិនតាមថែរក្សាគេចង់សម្ដៅយកថាមនុស្សដែលប្រព្រឹត្តខ្លួនតាមពាក្យទូមានរបស់ឪពុកម្ដាយច្រើនតែគាត់កសើនេះអាត្មានិយាយទៅរឿងឪពុកម្ដាយដែលល្អទេខ្ញុំមិនថាឲ្យធ្វើតាមពាក្យម៉ែឪសិតល្អទេចង់និយាយថាបើម៉ែឪនឹងគាត់ជាអ្នកចេះដឹង
គាត់បានផ្ដល់ជាគំនិតជាទស្សនៈជាអាវាតទូមានដល់កូនចៅការដែលគាត់នៅរស់អញ្ចឹងអាវាតទូមានព្រានផ្ដៅរបស់គាត់ហ្នឹងវាជួយរក្សាកូនឲ្យផុតចាកអំពើទុកទោសមិនឲ្យកូនធ្លាក់ទៅក្នុងវិបត្តិដល់ពេលសំបីគាត់ស្លាប់ទៅហើយហ្នឹងកូនណាដែលប្រតិបត្តិតាមពាក្យរបស់គាត់ហ្នឹងអាវាតរបស់គាត់ហ្នឹងជួយកូនហ្នឹងឲ្យចម្រើនទៀតអញ្ចឹងគេនិយាយដល់បុគ្គលប្រភេទពួកហ្នឹងថាមានមេបាតាមថែរក្សាឥឡូវឧទាហរណ៍ថាក្នុងស្រុកយើងមានអ្នកប្រាជ្ញម្នាក់ការដែលគាត់នៅរស់នោះគាត់ខំជួយបញ្យល់យើងហើយយើងរស់នៅបានសុខដោយសារការស្ដាប់អំពីគាត់ហើយប្រតិបត្តិតាមគាត់ទៅវាបានសុខសូម្បីតែគាត់ស្លាប់ទៅហើយខ្ញុំគាត់ស្លាប់តែខ្លួនគាត់តាកាយស្លាប់ទៅប៉ុន្តែពាក្យទូមានព្រះបដៅរបស់គាត់វាមកស្លាប់ទៅណាឥឡូវថាប្រផត្តសាមពុទ្ធទៅចុះពេលព្រះអង្គគង់នៅបរិស័ទបានសុខដោយសារព្រះអង្គប្រតិបត្តិតាមព្រះអង្គនោះដល់ពេលព្រះអង្គប្រេតនៅពៀនទៅមេរៀនរបស់ព្រះអង្គមានបាត់ទៅណានៅដល់តយើងឥឡូវសពថ្ងៃបើសិនបើយើងយកមេរៀនរបស់ព្រះអង្គមកប្រតិបត្តិតាមទៅវាបានក្តីសុខអញ្ចឹងគេនិយាយថាម៉េចគេថាពាក្យទូមានព្រះបដៅថាយ៉ាងចុះមេរៀនរបស់ព្រះសាមពុទ្ធហ្នឹងជួយបុគ្គលដែលប្រតិបត្តិតាមឲ្យបានគាត់ប្រសើរអញ្ចឹងចាត់ទុកថាបុគ្គលនោះមានប្រពុតជាអ្នករសាកូននេះមានឪពុកម្ដាយជាអ្នករសាតាមថែរសាខ្ញុំយល់ទេគេថាមានមេបាតាមថែរសាគេចង់និយាយអញ្ចឹងតែមិនមែនសម្ដៅយកមេឪពុកម្ដាយស្លាប់ទៅហើយសល់ពលឹងសល់វិញ្ញាណឯណាខុសហើយណាតាមមើលកូនឯណាដេកឯណានៅឯណាមិនហើយរកស៊ីមានបានអត់មានទេពួកកងម៉ាកងអីនោះក៏គ្មានដែរមានទេលើលោកហ្នឹងខ្ញុំយល់ពីគេនិយាយដែរបើសិនជាញោមនឹងប្រតិបត្តិតាមអោបាទរបស់ពុកម្ដាយហើយបានក្តីសុខហ្នឹងចាត់ទុកថាញោមមានមេបាតាមថែរសាអារឿងកូនក្មេងយំគាំងយំអីនោះគ្មានខ្មោចឯណាតាមមើលទេវាទម្លាប់របស់ក្មេងនេះរោគរបស់ក្មេងគេចុះវាត្រូវការយំវិញយំចុះការរោគស្កនជន់ហ្នឹងមកគុំច្បាស់ដែររឿងក្មេងយំហ្នឹងហេតុតែបានវាយំចុះនឹងកើតរោគអីប៉ះនឹងច្បាស់លាស់ថាគ្មានខ្មោចគ្មានបលឹងឯណាតាមថែរសាទេខ្ញុំយល់ទេអ្នកដែលសម្លាប់មេដាបេដាអេអ្នកដែលសម្លាប់មេដាបេដាឧទ្ទិសទៅអ្នកដែលស្អីនឹងខ្ញុំសម្លាប់មេដាបេដាទឹសទៅដល់អត់លោកម្ចាស់ខ្ញុំចង់និយាយថាពួកអ្នកធ្វើអនន្តរយកម្មឯអានេះបើនិយាយទៅតាមកម្ពីណានិយាយតាមប្រសាមពុទ្ធបងអ្នកច្បាស់លាស់ក្នុងរឿងកម្មបងបានប្រាប់ថាអាត្មាមិនច្បាស់លាស់ទេរឿងច្បាប់កម្មនោះប៉ុន្តែប្រសាមពុទ្ធបងអ្នកយល់នឹងរឿងនោះបងបាននិយាយទុកអ្នកធ្វើអនន្តរយកម្មនឹងតាមដែលព្រះអង្គធ្លាប់ដឹងមកព្រះអង្គបានប្រាប់ថាមិនអាចផុតចាកពីអបាយភពទេពីកំណើតនរកបានទេបន្ទាប់ពីស្លាប់ទៅត្រូវទៅធ្លាក់នរកការថាអនន្តរយកម្មនឹងគឺកម្មដែលធ្វើទៅហើយត្រូវទៅសោយផលគ្មានអ្នកណាជួយបានត្រូវទៅក្នុងអវិជ័យនរកអញ្ចឹងដល់ពេលអញ្ចឹងការទៅបន់ដោយអាត្មាបាននិយាយចំពោះញោមតើតសត្វណាដែលមានតិចមានភ្នែកមានចិត្តវិញ្ញាណមានសតិប្រាជ្ញាល្មមដឹងថាល្អដឹងថាអាក្រក់ពេលដែលយើងនិយាយរឿងប្រាប់គាត់ទៅសេចក្តីល្អរបស់យើងប្រាប់គាត់ទៅបានគាត់ចេះត្រេកអរបានឥឡូវបើសិនជាសត្វសត្វនរកមានមែនត្រូវភ្លើងឆេះនៅក្នុងអវិជ័យតាមដែលប្រសាមពុទ្ធថាហើយយើងធ្វើសេចក្តីល្អនៅជាមនុស្សឯនេះតើពួកនោះដឹងរឿងអត់តើរួចទេខ្ញុំខ្ញុំមិនអាចជួយបានទេទើបអត់បានទេនិយាយខ្លីអញ្ចឹងញោមថាចំនួនព្រះមិនមានការបោះបាយបិណ្ឌឡើយបោះបាយបិណ្ឌជាប្រពៃណីខ្មែរលោកចាស់គេថាអ្នកស្លាប់គ្រោះថ្នាក់ចរាចរណ៍គេថាមិនទាន់បានទៅកើតទេគឺនៅចាំយកអ្នកស្លាប់ទៀតសិនមែនទេញោមអ្នកដែលគ្រោះថ្នាក់ចរាចរណ៍មុនដោយសារគាត់ផឹកស្រាសបឹងឬថាមកពីគាត់នឹងមិនសបឹងតែគាត់បើកលឿនពេកដល់ពេលវាជ្រុលទៅមើលមិនទាន់ទប់អត់ទាន់រេចកោតឬមកមកវាឡានរបស់គាត់ខូចមកវាផ្លាកចរាចរណ៍វាច្បាស់លាស់មកវាផ្លូវចង្អៀតអញ្ចឹងណាមកពីគាត់ស្ដាប់ចម្រៀងបើកទៅវាភ្លើតភ្លើនទៅវាកន្ត្រាក់អារម្មណ៍ពេកទៅវាញ័រដៃញ័រជើងទៅបើកទៅខុសទៅឬថាវាចំកុហកចំអីមកផ្លូវយើងវាល្អពេកនោះក៏ភ្លុកងាប់ទៅអ្នកមុនស្លាប់ទៅយ៉ាងណាណាអ្នកក្រោយដែលស្លាប់ស្លាប់ទៅយើងថាម៉េចផ្លូវហ្នឹងពីមុនសម្បងគ្រោះថ្នាក់ឥឡូវឃើញអ្នកងាប់ទៅតតបែបពីមុនបែបអាអ្នកស្លាប់មុនចាំយកឲ្យតាមើលបែបឈរចាំខ្នល់ជាតិនឹងចាំយកបណ្ដោយថាមែនទេអ្នកមុនស្លាប់ដោយសារអីអ្នកក្រោយស្លាប់ដោយសារហ្នឹងដែរអញ្ចឹងបើផ្លូវហ្នឹងសម្បងបុកគ្នាផ្លូវហ្នឹងតិចបុកតិចបុកដល់ផ្លូវត្រង់ណានេះបុកគ្នាងាប់ទៅញយថាមកវាផ្លូវហ្នឹងមានបញ្ហាហើយ
bơ sân giờ rọt tha vị ba quọt tơ thơ phlâng sa thmấy nó đạ ai à thôm à tới đăng tới à mâu đăng mâu đạ phlâng ơ chbas loa phlạ sanh nha chbas loa vì nay tơ toan đọ nẹ phạ krưng thvâng chra cho miên chbab nẹ bạc la nó ơ sọt tơ nẹ ban riên chênh vị sala lây miên nẹ ngọp tiệt hay miên khmauk na mà yô tới nhục miên tê khmauk tơ ngọp hay ngọp hay nhục khơi cái ơ yô tơ đọt đi miên nơ sọl na ọt pẹt cái yô tơ bạt đi ọt miên tê mong pi nẹt môn ngọc để xa ấy nẹt cây ngọc để xa lúc này dần dần cài prai tới bắt rồi vì mình chạm giới đây nhung miên thì đi cồn mạch ban bạch chữ bón nẹt thưa ca nghĩa rốc xi si. Sơn trần đất bị bám lại nhiều thứ mới đợt dồn mà chẳng sọc dương chẳng này tại nẹt xi tôi trần đất cứ rốt rồi miền mộc mọt này mà nào mà bị ấy mà bị sọc dương bị bắt vô bài nhưng à đây vì là biếm vậy nhung thằng mà đa thế tại đây lo lô Obama đôi ca lang phun nôm nhá tại đây lo tăng mán Obama đôi ca run thmo lang phun nôm bên nào đây dương run thmo lang phun nôm tại dương chốt thmo nó là chốt à bởi dương prắng vì tờ mộc tịnh tạch cơm cơm tại bởi dương hiền plot chứ đang làm miền một mình lươn lươn xua như vậy run lang đọc ngay thì lẽ một bên tầm một ngày rương rương ngầm bừa có đó nó bị tới ban nghi nghi bị cả làng ban nghi nghi ai sạch đây lo bên bị cả ban đây lủng bạc đợt về trong được không có tệ đại bị bắt đó nè bị thà bị bắt trong tên đi việc ọt miền nam mưa nà ban ọt miền nam kia nà ban thơ ta mà chật hai mình nô phệ chỉ đơn cứ thì lẽ được không bừa có đó nhom nhom đấy mình nô phệ chỉ đơn cứ thì lẽ được không bừa có đó và san ba không mùi ngay nè mình ban công chật được không sạch đây lo thế nè mình ban công được nhom công thua mò nhá mình ban tụt về thế và lên tờ tam bọc ở đấy món đang thẹn cho cọp chỉ vật bom mà nút ba mình cơm từ đâu sẽ đây là o thế đang thẹn từ đâu được cọp không biết ngày chặt bom mà nút này ba mình ba cơm từ không đây là o thế đang thẹn từ không được cọp đau chân đơn cường chẳng hai đường ngầm vừa cọp bị tơ ba người nghi vì mình chậm bay chỉ điểm cho mình chậm bay trăng trái nhỉ và lên tới tơ vu đôi ngầm thò chứ chậm nay sẽ đây là o với tơ tụt tơ run tơ bả đập về không sọc đai vì ở miền nam dây na bán trong giờ bị bắt này vô bài nữa na thời bán tam chặt giống hai mươi phía trên bị thiệt thật nóng rửa cỏ rừng ấy mình bỏ cỏ trên đọc về dương không bằng rùa chúm nè dương chong lo rùa tàng lạc bạc rùa cỏ bị trên dây xuống áp tham bị cỏ trên phê đọc về cỏ trên phê là lo và nàng trên cỏ tôi một vinh ba lo nó bị trên phê bộ cỏ rùa là bạc bình tôi thảm mà nè nó rô xì tôi trật ra đọc về sọc tì cài prai cho bạc ấy nơi tâm này anh kê cục nê kê cục cho bạc đúng không và tê răng phăng ấy rùa cáo để mẹ nâng bộ lo bị trên phê bộ cỏ rùa là bạc đó về bộ cọ chân bên này lo rồi làm bảo mình chết thò mà này em nó cứ chồng ấy nhóm công chúa là đường sọc dương hai đứa bạn này lo rồi làm bảo này nhóm mơ sọc sọc âm rệt mà nuốt cọ rồi làm bảo này nhóm nào nơi âm rệt nhưng xua quá đó cái thằng nuốt cọ nơi âm rệt rồi làm bảo có thể để miền chập bập tăng răng này rồi xua đây và tại có thể dương này cọ rồi xua mình chấm đơn po nhom cướp kia bàn đằng chân nhom mặt màn lại mày vô chạm pe cào thế nào chia sải nhom bàn đằng chấm đuôi nhom phát bàn chảo chạm pe cào thế mưa khơi nhảy bàn ạ cả thay chạm pe cào bớt thân đi lại chạm màn vậy chấm đơn po liền nhom